និងប្រធានតបទ3អឺប្រធានតបទទី1គឺចង់និយាយពីហើយរដ្ឋាភិបាលកម្ពុជាមិនអាចគៀងគោវេនយុតុនល្អមកកម្ពុជាឲ្យប្រសើរជាងទទួលយកតែវេនយុតុនចិនមកមកប្រទេសកម្ពុជាដើម្បីប្រព្រឹត្តបត់ទោសអក្រិតបាទហើយប្រធានតបទទី2 ការបង្ហាញភាពហឺហារបស់ហ៊ុនសែនដែលមានទាំងទ្រពសម្បត្តិនេលកាដៃមានផ្ទះសំបីសពបែបយ៉ាងហ្នឹងគឺបញ្ជាក់អ្វីខ្លះដល់ប្រជាជនកម្ពុជាយើងមើលហើយប្រធានដរទី3ខ្ញុំបាល់អតទិសេក្នុងចំណងជើងទេប៉ុន្តែខ្ញុំនឹងចង់លើកនិយាយពីបញ្ហាពេលនេះពីនោះតិចពីបញ្ហានៅអ្នកគមត្រូលរបស់យើងនៅសហរដ្ឋអាមេរិកនេះដែលមានការ ຕົງប្រເຕງຄືຄລັງນະບາບອນໄປດໍາລັ້ງຂ້ອຍມັນຈ້ອງມີການບອກສາຍໃດເພິ່ນແຕ່ໂດຍໂດຍມີບັນຫາຈົມກະບອມຊາຫນເພິ່ນລະຂ້ອຍຈະຮຸມຄ ્લા ສບາດນຶດໂຕຍບາດອ່າຫມົດນຶງໃຫ້ຂ້ອຍສົມສະຫວ acom ດອລອ່າຂຽວກຕິຍຸຂ້ອຍທີ1ບາດໃຫ້ລຽງໄສງຮູສບາດລຽງໄສງຮູສບາດອໍກຸນຊຸຟິກາຍສຸສໄດຊຸຟິກາຍ ព្រះរានណော့អឺលក្ខណាកំពង់ចាមដរនឹងឲ្យប៉ុណ្ណឹងឲ្យអរគុណបងប្អូននេះត្បន់ចូលរួមមកនឹងអាពីបញ្ហាប្រធានបទទី1ស្ដីអំពីហេតុអីបានជាហ៊ុនសែនណាយគៀងកោអ្នកវិទ្យុទុនមកមកឡេញប្រទេសកម្ពុជាមកមិនមែនមកឡេញមកប៉ុតសំទោមកមកបើកពាណិជ្ជកម្មឬក៏បើក សីមអូរោគៈកោរោគាងារធ្វើឲ្យបងប្អូនខ្មែរយើងនៅប្រទេសកម្ពុជាបានមានតែពួកជនជាតិចិនហ្នឹងគឺមកលហិតមកលហិត3មកពីមូលហិត83បងប្អូនបាទសុំទោសព្រះចប់ចំណត់បាទអឺខ្ញុំបានស្រាវជ្រាវអិកសាជ្រจรពីបញ្ហាហ្នឹងខ្ញុំវាមិនអាចបញ្ជាក់បានច្បាស់លាស់ប៉ុន្តែរឿងមួយដែលគេអាចបញ្ជាក់បាន បញ្ហាដែលគេមិនអាចមកបាទសុស្ដីមនិកាបាទសុស្ដីបញ្ហាដែលគេមិនអាចមកប្រទេសដែលប្រជាធិបតេយ្យជាពិសេសខាងសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកនេះដែលគេមិនអាចទៅបើកបង្កប់មករបររុស្ស៊ីនៅក្នុងប្រទេសកម្ពុជាបានគឺមានបញ្ហាច្រើនបងប្អូនមកគឺគេរៀបរាប់ទៅគឺបញ្ហាដល់6 7យ៉ាងដែលគេហើយគេមិនហ៊ានប թ យទៅបោះទុនដើម្បីរុស្ស៊ីនៅក្នុងប្រទេសកម្ពុជាយើងទេ តាមពតោលោកអរគុណនារីកណៃបាទនឹងអរគុណអត់អត់អីទេនឹងតាមដំណើទៅយើងឡើងម្លើងយើងតាមដំណើទៅពីព្រោះពេកនេះយើងមិនតន់មានការគេហៅថាក្រុបពងក្រុប level ក្រុប score ក្រុបអ្នកដែលចូលរួម អ uh, ឺ like and share បបយើងវាបានវាមិនតល់គ្រប់គ្រាន់ណាមឡ ாய் ភីកវានៅដំណើរការបတ်ចឹងគឺខ្ញុំបានផលិតមើលពី3ដងហើយវាវាអត់មានខូចខារទេអត់មានជាប់គេហៅថា penalty អត់មាន penalty ពីក្រុមហ៊ុន Facebook ទេគឺភីកភីកដំណើរការល្អអមឡ ாய் អឺខ្ញុំមិនដឹងមូលហេតុអីទេយើងធ្វើតាមដំណើរទៅហ្នឹងបានប្រមាណទៀតប៉ុណ្ណឹងប៉ុន្តែទោះយ៉ាងណាក្រ້ອຍក៏នៅតែអរគុណបងប្អូនដែលបានចូលរួមទស្សនាភេកខ្មែរអមតៈរបស់យីខ្ញុំបាទ តិចឬច្រើនយើងតាមអ្វីដែលយើងអាចធ្វើបានហ្នឹងអរគុណសូហ្វីអរគុណនារីកណាចបាទអូឈ្មោះច្រើនណាស់បងមកទៅមួយហ្នឹងហាបញ្ហាຫນຶ່ງទៀតខ្ញុំបានអានអត្ថបទមួយដែលជួនជាបោតេសមានអ្នកកេសញ្ញេគេសរសេរនៅក្នុងកាប្រព័ន្ធរុស៊ីនៅស្រុកខ្មែរប្រហែលជា កွန်មានបបបាត់ពិសោតក្នុងការទៅរោស៊ីជួយដូននៅប្រទេសកម្ពុជាក៏បាននសិិថាបើសិនជាយើងមានលុយមានលុយចាយមិនអស់ហាយើងមិនបាច់ទៅដាក់ពុនរោស៊ីនៅក្នុងប្រទេសកម្ពុជាទេយើងបើថាបើយកល្អយើងយកលុយនោះមកមកដុតដើម្បីកម្ដៅផ្ទះល្អជាងដើម្បីកម្ដៅផ្ទះឬក៏ដុតធ្វើបញ្ហាអេហ្វអេសស៊ីឬក៏អង្គសាច់ជាល្អជាងយកលុយមកបោះពុននៅស្រុកខ្មែរបាទ អ단계ហ្នឹងគេបាញ់មហាទី1ហើយយើងសួរថាតើចាប់មកពីមូលហេតុអីបានជាគេនិយាយភាសានឹងកាប់គេនិយាយចឹងគេគេមាន head poll របស់គេលេខ6 7យ៉ាងនៅក្នុងធនធានគេវុលបែងក៏មានបញ្ហានឹងដែរគឺបញ្ហា5យ៉ាងដែលគេកត់សម្គាល់ធំៗគឺបញ្ហា ពុករលួយបញ្ហាច្បាប់នេះទីរត់វាអាចមានច្បាប់ហើយច្បាប់ប្រឆាំងពុករលួយអាចមានក ोम ពីអាចមានការពីអ្នកវិទ្យុទុននៅនៅបរទេសទាំងឯងហ្នឹងបងប្អូននេះមានតែប្រមាណទៀតមានតੰការដែលថាអឺ បញ្ហាដែលយើងសោកលွយក្រំតុកបើចង់យើងទៅរោសីបញ្ញាស្រុកខ្មែរពីព្រោះប្រទេសកម្ពុជាយើងគឺដឹកតដឹកនាំដោយជនបដិការវាអត់មានគោរពគេហៅថានិតិរដ្ឋវាអត់គោរពច្បាប់ឲ្យយោច្បាប់ប្រទេសមកប្រើទេគឺយោច្បាប់តាមអង្គើពុកលួយដោយថារដ្ឋមន្ត្រីនាយកកម្មក្រសួងណានៅពេលដែលយើងទៅពាក់ព័ន្ធដល់ក្រសួងនឹងដើម្បីសុំច្បាប់សុំការអនុញ្ញាតយើងត្រូវមានការដឹកលួយសោកនៅក្រំតុកចឹងឬគឺគេហៅថាលួយទឹកតែអឺ ទីទីពីអញ្ចឹងគេហៅទៅលុយទី1គេហៅទៅលុយទឹកតៃយើងសោកក៏នឹងហើយបានមានការនិយាយគ្នាបើមិនជាយើងមានយកចំបើករបររកស៊ីធំណំយើងក៏យើងត្រូវកាទិញខ្នងបង្ឯកមួយដើម្បីឲ្យចូលនៅពីក្រោយយើងបានយើងអាចដំណើរការរកស៊ីបានប៉ុន្តែចំពោះជំនឿរបរទេសខាងទីក្រិចបាទចុងនិយាយខាងខាងអឺរ៉ុបនៅខាងសហរដ្ឋអាមេរិក គេចង់រោស៊ីនៅក្នុងប្រទេសកម្ពុជាយ៉ាងដែរបន្តែមកដោយសារតែច្បាប់ដោយសារតែច្បាប់ប្រទេសកម្ពុជានឹងវាពុករលួយពេកដែលគេមិនហ៊ានបោះទុនរោស៊ីជាមួយបាទប្រហុសបន្តែគេគឺការរោស៊ីប្រុសជំនឿគេគេពឹងផ្អែកទៅលើច្បាប់ទៅលើនីតិរដ្ឋបើមិនតែប្រទេសយើងអត់មាននីតិរដ្ឋទេគឺគេមិនចង់រោស៊ីជាមួយទេហើយបញ្ហាមួយទៀតបើមិនជិះគេមានបញ្ហា បើសិនយើងមិនសោកលុយគេទេគឺយើងអត់មានអត់មានអ្នកណាជួយដោះស្រាយឲ្យយើងទេមិនមិនដូចស្រុកគេបើយើងមានបញ្ហាពាក់ព័ន្ធនឹងកម្មកោពាក់ព័ន្ធនឹងអឺបងពុនបងអីអញ្ចឹងណាយើងមានច្បាប់មាន lawyer គេរ៉ូស៊ីប៉ុន្តែប្រទេសកម្ពុជាយើងអត់មានអញ្ចឹងគេបើគេអ្នករ៉ូស៊ីធំដុំគេបោះលុយរອບលៀននៅបណ្ដៃគេត្រូវការនីតិរដ្ឋបាទគេត្រូវការច្បាប់កម្មការងារដើម្បីបិទកត គេមិនចង់បានអូតําបីចង់ឈ្នះនៅនេះទៅសោកលុយមេនេះចង់បាននេះទៅសោកលុយអ្នកនោះវាវាអ្វីដែលគេធ្វើអញ្ចឹងមិនចង់បានគឺអានឹងជាការងារមួយដែលអត់មានប្រសិទ្ធភាពចំពោះបាទសុស្ដីចាអត់មានប្រសិទ្ធភាពចំពោះជំងឺបរទេសបាទអូខេឧទាហរណ៍ខ្ញុំបានสร้างជ្រៀវយោអតបတ်មួយនេះអឺ ទិមួយកញ្ញាពីអង្គើពេលកលួយកាយងតាមកាយល់ឃើញពីអង្គើប្រកលួយនៅនៅក្នុងឆ្នាំ12019នេះដោយអង្គការតុលាភិបអន្តរជាតិប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ162ក្នុងចំណោមប្រទេស180 180ប្រទេសបាទបងប្អូនឃើញហ៎យើងយើងនៅលើត20ប្រទេសតនិយាយចុះមក182នឹង180ដូចជានៅលើប្រទេស18ប្រទេសទេបាទ ដែលគេចាត់ចំណាត់ឋានៈថាជាប្រទេសអនទាំងគេបំផុតជាប្រទេសដែលពុករលួយគ្រប់វិស័យហើយក៏ស្ទើរតែគ្រប់វិស័យនៅក្នុងប្រទេសកម្ពុជាបានរងផលប៉ះពាល់ដោយអង្គពុករលួយដែលអាចរាប់ចាប់តាំងពីទូទាត់តិចតួចបង្កើនលបួនដំណើរការរដ្ឋបាលរហូតដល់អង្គពុករលួយក្នុងកម្មការវិនិយោគរាប់លានដុល្លារ ណងឯងខ្ញុំខ្ញុំចង់បកស្រាយពីបញ្ហាដែលហើយអីបានជាខាងប្រទេសលោកខាងលិចមិនទៅរុស្ស៊ីបោះទុននៅនៅប្រទេសកម្ពុជាហើយបន្តទៅវិញខ្ញុំចង់និយាយបកស្រាយពីបញ្ហាហេតុអីបានជាប្រទេសកម្ពុជាយើងទទួលបានតាវិនយោបាយចិនមកមករុស្ស៊ីនៅក្នុងប្រទេសកម្ពុជាយើងបានពេលបើតា មន្ត្រីចុងខ្ពស់របស់គណៈកម្មាធិការដំណាំភៀកកម្ពុជាក្នុងបទសម្ភារជាមួយអ្នកកសិកម្មខេត្តតាមប្រទេសកម្ពុជាមានការយល់ដឹងទីតួចអំពីធម្មជាតិនៃអង្គើពុកពុករលួយហើយគិតថាវាក្រណតើពាក់ពាន់និងកិច្ចព្រមព្រៀងរូបិយវត្ថុបំណោះទោះជាយ៉ាងណាក៏ដោយអង្គើពុករលួយអាចកើតមាននៅក្នុងតម្រងនៃការសោកប៉ាន់ការនិយមប៉ពួក អភិបាលពករលួយផ្នែកនយោបាយនឹងការកេងប្រវ័ញ្ចដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឬទ្រពសម្បត្តិជាតិប្រទេសកម្ពុជាមិនបានមើលឃើញបព្វពួកនិយមនឹងនឹងទម្រង់នៃការពករលួយដែលអនុញ្ញាតឲ្យមន្ត្រីជាន់ខ្ពស់អាចនាំសិច្ញាទៅបំរើក្នុងក្រសួងឬមន្ទីរបានឡើយហ្នឹងហើយហ្នឹងហើយបងប្អូនយើងយើងចង់និយាយថាបើនៅប្រទេសគេនេះវិញនៅសហរដ្ឋអាមេរិកនេះ បើសិនជាប្តីធ្វើការកម្មកសួងនឹងហើយគឺមិនអាចមានសេចក្តីណៅតែធ្វើការជាមួយនឹងទេយើងអាចទៅធ្វើការនៅនៅកន្លែងផ្សេងបានទោះបីយកមានចំណេះជាដឹងខាងមុខជំនាញនឹងដូចគ្នាក៏ដោយខាងនឹងដោយខាងសេដ្ឋកិច្ចខ្ញុំមានកូនចៅបងប្អូនខាងសេដ្ឋកិច្ចដែរគាត់មិនអាចទៅធ្វើការជាមួយគ្នាបានវិញព្រោះមនុស្សយើងបើធ្វើការជាមួយគ្នាសេចក្តីណដាក់ជាមួយគ្នាអាហ្នឹងវាជាអំពើពុកលួយមែន ជាមិនរួចឯបាទអានឹងជាបញ្ហានៅប្រទេសកម្ពុជាអឺសស្រៃបងមិចបាទសងវិចជិះឫសនោះបាទគេតទុបីក្រុមហ៊ុនបរទេសជិះច្រើនកំពុងប្រតិបត្តិការក្នុងប្រទេសកម្ពុជាក៏ដោយក៏ពួកគេប្រជុំនឹងអង្គពេលពុករលួយដោយជិះការស្នើសំលួយក្រុមតុកជាសេវាសាធារណៈជាដាស់បាទនឹងហើយដែលប្រទេសលោកខាងលិចគេមិនត្រូវការនៅមុខរបបរុស៊ីខាងនោះទេ រដ្ឋធម្មបាត្របានជាយមដោះស្រាយអំពីស្រុកអំពើពុកលួយនេះមានច្បាប់និងបញ្ញត្តិមួយចំនួនដែលគ្រប់តំដប់លើការប្រឆាំងអំពើពុកលួយនៅក្នុងប្រទេសកម្ពុជាដែលមានច្បាប់ប្រឆាំងអំពើពុកលួយក្រមព្រំបទានលក្ខណៈទូទៅរបស់មន្ត្រីរាជការច្បាប់ប្រឆាំងការលាងលួយកខក់និងការប្រយុទ្ធប្រឆាំងនឹងហេរញ្ញបទានភិវរកម្ម កម្ពុជាខិតខំប្រឹងប្រែងក្នុងការប្រយុទ្ធប្រឆាំងនៅអង្គភាពពលគលួយតាមរយៈការអបរំងការបង្ការនិងការអនុវត្តច្បាប់ដោយមានការគ្រប់គ្រងពីសហប្រតិបត្តិការអន្តរជាតិនិងសាធារណៈអូខេតបីយើងមានច្បាប់អស់ក្នុងចៃក្នុងរដ្ឋធម្មនុញ្ញក៏ដោយប៉ុន្តែតើអ្នកអនុវត្តច្បាប់អស់នឹងដើធ្វើបាតនេះបងប្អូននៅប្រទេសកម្ពុជាគឺក៏មានធ្វើបាតច្បាប់មានតែច្បាប់មានតែក្នុងកណ្ដាស់ទេ យឹងយឹងទទួលស្គាល់ថាប្រទេសកម្ពុជាយើងគឺមានច្បាប់ល្អច្បាប់ប្រដ្ឋធម្មនុញ្ញយើងបានចែងឲ្យល្អប៉ុន្តែប៉ុន្តែអ្វីដែលការអនុវត្តច្បាប់វិញគឺវាអត់មានបាទវាអត់មានក្នុងក្រសួងនីមួយៗការអនុវត្តច្បាប់គេទៅលើតើក្រសួងនាយករដ្ឋមន្ត្រីទាំងអស់ហ្នឹងឯងដែលអនុវត្តច្បាប់បាទនៅវត្តនិជួន Halo Good Afternoon បាទ អង្គភាពប្រជាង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 អង្គភាពប្រ លហើយចឹងហើយបានជាក្រមជនចិត្តបរទេសដែលនៅប្រទេសលោកខាងលិចគេមិនຕົកចិត្តលើប្រទេសកម្ពុជាយើងគេមិនទៅរោស៊ីនៅប្រទេសកម្ពុជាយើងទេដោយសារបញ្ហាពុកលួយហើយបញ្ហាសោកប៉ាន់បញ្ហាអីទាំងអស់ហ្នឹងយើងត្រូវទៅសោកប៉ាន់អាមេធំសោកប៉ាន់ដូចជាហ៊ុនសែនអីចឹងសុទ្ធតែមានពួកអាឈ្មួញពួកអា រោងចក្រតងអស់ហ្នឹងទៅសោកបានហើយបានបានជាមានរោងចក្រនៅប្រទេសកម្ពុជាយើងមានប្រហែល5-600រោងចក្រដែលដែលបើជាពិសេសជាច្រើនគឺរោងចក្រប្រទេសជិនបាទអស់ហ្នឹងហើយអង្គភាពប្រចាំអំពើប្រកលួយមានសិទ្ធិអំណាចដោយមានចែងនៅខាងក្រោមក្នុងច្បាប់អំពើប្រកលួយក៏មានត្រាទី25អំណាចសិពអង្គហេតរបស់អង្គភាពប្រចាំអំពើប្រកលួយ សតវិសេសរបស់អង្គការប្រចាំអំពើពុករលួយមេត្រាទី27ឯកសិទ្ធិរបស់អង្គការប្រចាំអំពើពុករលួយតទៅលំការសង្កេតប៉ុន្តែវាមានតែច្បាប់នេះបងប្អូនអាកសួងប្រចាំអំពើពុករលួយហ្នឹងអាតាំងពីបង្កើតមកដោយអត់ដាច់ឃើញអាកសួងនឹងធ្វើការរឿងរឿងអំពើពុករលួយហ្នឹងបើសិនជាកសួងនឹងធ្វើការគេមែនណាខ្ញុំថាហ៊ុនសែនគឺជាប់មានតោមុនគេបាទយើងហ៊ុនសែនមានតោមុនគេ យើងយើងមើលទ្រ சொ សម្បត្តិហ៊ុនសែននោះមានឯខ្លះយើងមិនបាច់ចាប់នយោដល់ផ្ទះសំបីដល់ឡានដល់វិឡាអីទេបងប្អូនយើងគន់ថាសើមកគេតានីលកាហ្នឹងគឺហ៊ុនសែនអាចចាប់គុកបានបាទហើយបាទអានឹងអានឹងជាបញ្ហាមួយដែលនៅក្នុងអាភិព្ភពុកលួយយើងបាទ អររបាយការណ៍មួយនៅក្នុងលក្ខខណ្ឌកំណត់ត្រានៅនៅ World Bank មកគេថាកាប្រទេសកម្ពុជាយើងចាំងវិស្នម1998ដល់ឆ្នាំ2018គឺប្រទេសកម្ពុជាយើងបានអសេតតិករបស់យើងដែលមានរីកចម្រើនខ្ពស់លាក់ហាក់ បាទវារិះសម្ដាងហតក្រសួងប្រឆាំងពើពុកក្រលួយនឹងគឺពុកក្រលួយជាងជាងគេផងបាទអឺ good morning ស្រីរត្នបរិទ្ធបាទណឹងហើយចាប់ពីអឺហើយឆ្នាំដែលក្រោដែលមានសេដ្ឋកិច្ចយើងដែលឡើងខ្ពស់ជាងគេគឺឆ្នាំ2015បាទដែលមានកំណើនសេដ្ឋកិច្ចរហូតដល់8%រហូតដល់មកឆ្នាំបើកដាល់2020បន្តតែ ចាប់ដើមពីមានជំងឺ Covid កាលឡើងហ្នឹងគឺគឺសេដ្ឋកិច្ចយើងចាប់ដាំស្រកចាប់ដាំស្រកមកវិញ ដល់ហើយប្រទេសកម្ពុជាយើងគឺគេមានច្បាប់បាទគេមានច្បាប់គេដែលបើសិនជាជនជាតិបរទេសជិះមកទៅធ្វើការរស់ស៊ីនៅនៅនៅប្រទេសកម្ពុជាគឺគេអនុញ្ញាតឲ្យ100%ហ្មងគឺគឺឲ្យតែនឹងហើយដែលថារដ្ឋធារៈវិបត្តិយើងមិនអាចមិនអាចគ្រប់គ្រងឲ្យបានវិញប្រុសបើសិនក្នុងក្នុងច្បាប់បរទេសផ្សេងៗដែលដែលមានភៀកហ៊ុនរបស់ដែលមានភៀកហ៊ុនរបស់ជនជាតិកម្ពុជាយើងឬក៏ ឬក៏ជាមួយនឹងរដ្ឋាភិបាលដែលមានយ៉ាងហើយនោះក៏50%នៅក្នុងពាកហ៊ុនបណ្ដ័យចាប់ដើមពីឆ្នាំ2015មកបងប្អូនប្រហែលយ៉ាងចឹងចាប់ពីកើតឡើងមានក្រុមហ៊ុនចិនមកក្នុងប្រទេសកម្ពុជាហ្នឹងគឺហ៊ុនសែនបើកអំណាចឲ្យបតិជនចិនហ្នឹងគឺមានមុខរបររុស្ស៊ីហ្នឹង100%ខ្លួនឯងបាទហើយឥឡូវខ្ញុំចប់ចាប់ដល់និយាយពីបញ្ហាហេតុអីបានជា ប្រទេសកម្ពុជាយើងជាប្រទេសមួយដែលមានចំណាត់ថ្នាក់ទាក់ទាញតជនវីនវីតយុគតិនចិនម៉ារូស៊ីនៅស្រុកខ្មែរមូលហេតុតែមួយគត់បាទមូលហេតុដោយសារប្រទេសកម្ពុជាយើងជាប្រទេសមួយអង្គើពុកលួយជាប្រទេសដឹកនាំដោយឯកបកអូខេឯកបកជាប្រទេសដឹកនាំតជនបដិការហើយពួកមេដឹកនាំចិនជាជនជាតិកុំមុនីដូចគ្នាកុំមុនីវាចូលចិត្តតែគ្រប់គ្រងជនបដិការយើងពីព្រោះជនបដិការ វាក្រាញអំណាចវាក្រាញម្ល៉េះវាចង់បានគ្រប់គ្រងប្រទេសគឺចិនវាហ៊ានបោះមយោគទុនវាហ៊ានបោះលុយឲ្យជំនាន់ការអំណាចហ្នឹងយកលុយមកប្រើប្រាស់ហើយជំនាន់ដែលដឹកនាំដល់ផ្ដាច់ការហ្នឹងបានបានប្រាក់បានចំណួយវិចិនហ្នឹងមកយកមកលុយមកប្រើប្រាស់ដោយប្រើប្រាស់គ្មានតម្លាភាពទេបងប្អូនគឺគេមិនគិតពីផលប្រយោជន៍ប្រទេសជាតិគេយកប្រាក់លុយដែលចម្ពាក់គេតែឡា ច uh, uh, ុ xa xa à, môn, uh, ះហតលេកកុងត្រាជាមួយជាមួយមេកនំជិនហ្នឹងគេយកប្រាក់ហ្នឹងមកដើម្បីតែគិតគូគ្រប់គ្រងដល់លึกអំណាចរបស់គេការពារទៅអំណាចរបស់គេទេអញ្ចឹងហើយបានជាប្រជាជនខ្មែរយើងនៅតែក្រទៅក្រទៅរហូត30 40ឆ្នាំមកហើយដឹកនាំនៅតែក្រឥឡូវយើងយើងឧទាហរណ៍ជាប្រមមអឺតេកម្ពុជាយើងហ៊ុនសែនដឹកនាំ40ឆ្នាំហើយ ប៉ុន្តែអ្វីដែលហ៊ុនសែនប្រៀបធៀបហ៊ុនសែនមិនហ៊ានប្រៀបធៀបនឹងប្រទេសថៃមិហានប្រៀបធៀបនឹងប្រទេសយួនដែលငើបពីសង្គ្រាមដូចគ្នាឆ្នាំ1975ដូចគ្នាអត់អត់មានငើបប្រៀបធៀបទេអត់ហ៊ានប្រៀបធៀបពីប្រទេសម៉ាឡេស៊ីសិង្ហបុរីជាពិសេសប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងហ៊ុនសែនមិនដែលប្រៀបធៀបទេហ៊ុនសែនប្រៀបធៀបតើការដឹកនាំរស់ខ្លួននឹងសម័យពតពត អញ្ចឹងវីវីអញ្ចឹងហែបងប្អូនប្រសសម័យពពតជាសម័យដែលរក់ជាសម័យដែលសេរ៉ូទោះបីណានាដឹកនាំក៏អាចយើងរល្អជាពពតដែរព្រោះពពតវាស្លាប់មនុស្សមើលវាស្លាប់នឹងវាប្រអត់បាយមនុស្សវាអម້ອຍមនុស្សស៊ីបាយស៊ីចុកឲ្យគ្រប់គ្រាន់វាដេញមនុស្សធ្វើការឲ្យឲ្យមនុស្សអត់បាយអត់ទឹកស្លាប់ធ្វើការវេទនាវាគ្មានប្រទេសណាគេដើប្រៀបធៀបនឹងនឹងសម័យពពតនឹងទេបាទ ឥឡូវយើងបើប្រៀបធៀបនៅប្រទេសកូរ៉េខាងត្បូងហើយនិងជប៉ុនបន្ទាប់ពីគេចប់សង្គ្រាម40ឆ្នាំដូចគ្នាបាទប្រទេសគេគឺគេដឹកនាំដោយរីចចម្រើនប្រទេសគេខ្ល้ายជាប្រទេសមហាសដ្ឋីប្រទេសគេខ្ល้ายទៅជាប្រទេសនៅក្នុង G20 ដែលជាប្រទេសដែលរីចចម្រើនខាងសេដ្ឋកិច្ចជាងគេនៅក្នុងពិភពលោកបាទឃើញប្រទេសកូរ៉េខាងត្បូងប្រទេសជប៉ុនឥណ្ឌូនេស៊ី ប្រទេសចិនឲ្យក្នុងប្រទេសណាទេប្រទេសចិនវាមហាអំណាចវាត្រូវតនៅក្នុងតំបន់ប្រទេសដែលមានសេដ្ឋកិច្ចរីចម្រើននេះប៉ុន្តែបើយើងប្រៀបធៀបប្រជាជនចិននោះនៅក្នុងប្រទេសចិនណាគឺប្រជាជនមាន1300លាន400លានអ្នកហ្នឹងបងប្អូនមិនមែនមានទាំងអស់ទេយ៉ាងច្រើនអ្នកមានត្រឹមតែ100លានអ្នកឯនេះអ្នកមហាសដ្ឋីនៅក្នុងប្រទេសចិនក្រៅវិញហ្នឹងសតើមានសតើ ក្រ ਹਾ អ្នកក្រេកក្រក្នុងប្រទេសចិនបងប្អូនគឺវេទនពិបាកជាងជាងស្រុកខ្មែរទៀតហើយសម័យ Covid នេះម្នាក់ខ្លះអត់បាយស៊ីអត់ឯវេទនជាងស្រុកខ្មែរតិចបាទអឺ Yay good afternoon លេសុស្ដីដែរហេ halo cut morning star ងងអូគុនបានជួបរួមបាទហើយមួយទៀតហេដអ្វីបានជាជន់ចិត្តចិនវាជួយចិត្តមករូស៊ីនៅក្នុងប្រទេសកម្ពុជានេះបាទពីព្រោះហ៊ុនសែនវាច្បាក់លុយគេពេក ហ៊ុនសែនបានដាក់ប្រទេសខ្លួនទៅជាប្រទេសមួយដែលក្រមអាណានុគមរបស់ចិនបែបថ្មីបាទហ៊ុនសែនវិញវានៅក្រមអាណានុគមយួនបីប្រយួនដែលលើកបន្ទប់ហ៊ុនសែនដាក់ហ៊ុនសែនឲ្យដឹកនាំធ្វើជាអាយងយួនហ្នឹងហ៊ុនសែនធ្វើឲ្យគេមើលធ្វើអីឲ្យក្រៅពីមិនបានធ្វើអីតាមកណិតតាមចិត្តខ្លួនឯងក៏ធ្វើឲ្យបីនៅក្រមការបញ្ជារបស់យួនអាឡូរហូតមកដាក់អាណានុគមក្នុងចិនទៀត ម្ល៉េះហើយអរហ៊ានតបស្កាត់ចិននេះបងប្អូនចិនវាបញ្ជុំប្រជាជនវាមករស់នៅស្រុកខ្មែរប្រជាជនចិននៅនៅស្រុកខ្មែរសិតដល់ពួកឯជើងកាងពួកអាអ្នកលេងពួកអារ៉ូស៊ីខុសច្បាប់ជាពិសេសពួកក្រុមមកបោកបញ្ឆោត cyber scam online នេះបងប្អូនដែលបញ្ហាខាង TV របស់អាចារ្យសារានឹងបកស្រាយប្រហែលខែមុនដែលគេដែលគេសើមកគេដែលគេរកឃើញលទ្ធផលដែល ភ្នាក់ងារចរន្តសតជនខុសច្បាប់ជនជីតចិនសោះមកមករោស៊ីនៅស្រុកខ្មែរជាផ្សេងនៅក្នុងខេត្តនៅក្នុងក្រុងកំពង់សោមខេត្តកំពង់សោមខេត្តព្រះសីហនុសពថ្ងៃហ្នឹងគឺចិនគ្រប់គ្រងពេញច្បាប់ហើយបពួននៅលើចិនគឺសពថ្ងៃហ្នឹងអាភិលជួញដោពុកអលួយយមជួញដោអាភៀនអឺសពបែបយ៉ាងទាំងអស់បាទបាទ អំពើឆោតបោកតាមអនឡាញអឺគ្រឿងញៀនឃើញបងប្អូនសំបីដល់គ្រឿងញៀនស្រុកខ្មែរហ្នឹងក៏អ្នកណាគឺគឺចិនហ្នឹងឯងគឺពួកជនជាតិចិនហ្នឹងមកបើកគ្រឿងញៀនមកបើកក្រុមហ៊ុនគ្រឿងញៀនមកបើកអឺក្រុមហ៊ុនផលិតអីទាំងអស់ដែលសរខេញចាប់បានទាំងតោនទាំងតោនបងប្អូនហ្នឹងសិតអ្នកណាមកបើកគឺគឺខុតខ្សែហ្នឹងអ្នកបើកផ្លូវឲ្យចិនចូលមកហើយការរត់ពុតមនុស្សដែលដែលខុសច្បាប់ធ្វើបាបចាប់ បងខំមនុស្សឱ្យធ្វើការហើយអ្វីទៅរនតកម្មធ្វើបាបសពបែបយ៉ាងនិងអោះបាទអឺ someone who you don't want to crash your party អ <laughs> uh, ឺ I don't know you thought come back talking to me អូខេនឹងហើយបងប្អូនហ្នឹងបញ្ហាដែលការ ឈ្មួញជួញដូរមកនៅប្រទេសកម្ពុជាហើយពួកឈ្មួញអនហ្នឹងពួកឈ្មួញដែលចេញមករ៉ូស៊ីនៅប្រទេសកម្ពុជាពួកហ្នឹងវាអម្បដែលគោរពច្បាប់ប្រទេសយើងនេះមកពូនហើយវាក៏វាអម្បដែលគោរពជំនឿជាតិយើងវាអម្បដែលគោរពជំនឿជាតិដើមខ្មែរយើងវាមកវាមានលុយវាមានវាទៅព ਿਆ ព័ន្ធនឹងពួកអំណាចពួកពួកអាមេពួកលុយហ្នឹងវាមកទិញដីវាមកបោះលុយលើលើពួកហ្នឹងឲ្យ ហើយពួកឪពុកឪលួយនឹងវាដេញពជាពរត់នឹងចេញពីផ្ទះចេញពីដីសំបៃរបស់គាត់ដែលគាត់ខំរស់ស៊ីរອບសົບរອບសົບឆ្នាំហើយគាត់តំសំបានលួយដេញទួចដល់ទិញផ្ទះសងទិញដីសងផ្ទះអីបានតិចទួចណាពួកវាគ្មានដេញគ្នាចេញផ្ទះតាំងពីចំការដំណាំផ្លែឈើគ្នាដាំមករອບសົບឆ្នាំហើយគឺបំផ្លាញគ្នាអស់លេចហើយអត់មានសំឡងឲ្យពេញលេងតាមតាម ដំរូវតាមទីផ្សារនេះបងប្អូនគឺក៏មិនទាំងនោះហ្នឹងហើយជាអំពើអំពើពុកលួយអំពើដែលបំផ្លាញពុស្សាសខ្លួនឯងហ្នឹងជាមេតំណងខ្មែរសបថ្ងៃហ្នឹងក៏ធ្វើអ៊ីចឹងបាទដូចជារឿងថ្មីៗនេះនៅទឹកដីអង្គរដែលវាបានលើកថាអង្ការ UNESCO នឹងដកត札អង្គរវត្តចេញពីកតិកភណ្ឌពិភពលោកហើយវាដេញប្រជាជនចេញពីតំបន់ចេញពី ទឹកដីដែលគាត់ឆ្លោះរົນរรอบ10ឆ្នាំអ្នកខ្លះមានដីធំអ្នកខ្លះអឺដីតូចអ្នកខ្លះអត់ដីអីហ្នឹងទៅហើយយោដឹកដេញគ្នាចេញឲ្យឲ្យបានក្រីក្រគ្នាឲ្យគ្នាទៅនៅកន្លែងតំបន់ស្អីគេហៅរុនតាឯកឬក៏ពាក់ស្នេហ៍ហ្នឹងហើយរឿងមួយទៀតបងប្អូនតំបន់នៅរុនតាឯកហ្នឹងគឺអ្នកខ្លះគ្នាຮູ້អើនៅនឹងយូរហើយគ្នាមានដីធំតលីហើយទៅប្លន់ដីគ្នាហ្នឹងយកមកចែកឲ្យបងប្អូនដែលចេញពី អឺចេញពីអង្គរនឹងយកទៅចែកយកទៅចែកឲ្យគ្នាទៀតបាទបងប្អូនហើយអ្នកខ្លះគាត់ក៏គាត់តែថាអស់ពាក្យនិយាយគាត់អស់ពាក្យនិយាយគាត់ថាបើរត់នឹងក្រជាងគាត់យកទៅទៅដីគាត់ចុះពីព្រោះគាត់ដីគាត់ធ្វើស្រែធ្វើចម្ការរស់សពឆ្នាំហ្នឹងតតាំងពីដូនតាគាត់ក៏រសនៅក្នុងភូមិនឹងតាំងពីសម័យអង្គរវត្តសម័យអង្គរចាប់ដល់សាំងសងមកគាត់រសមើលសពថ្ងៃហ្នឹងសាប់ដល់ពេលដេញគាត់ចេញពីផ្ទះលាមដោយគ្មានសំឡងគ្រប់គ្រាន់ឲ្យគាត់ទៅស្ី ដី20ម៉ែទៅនឹង30យកទៅអីបើគាត់មានដីរាប់សិបហិកតាហើយប្លន់យកដីគាត់ហើយបញ្ហានៅនៅអង្គវត្តហ្នឹងបងប្អូនហើយបើបើដីឬក៏ហតែលឬក៏ផ្ទះពួកអ្នកមានពួកអំណាចធំធំហ្នឹងគឺវាអត់ដេញឯនៅក្នុងដី ල් បាទវាដេញតាប្រជាជននេះវាប្លន់យកដីប្រជាជនទាំងអស់បាទ School Realong High School Realong No she supply to the lay okay โอเคនឹងអាហ្នឹងបញ្ហាទី1បងប្អូនបញ្ហាទី1នៃបញ្ហាសេដ្ឋកិច្ចកម្ពុជាយើងជិងហេតុអីបានជាហ៊ុនសែនមិនប្រោកមិនអាចភៀវចង់ចង់និយាយថាវាអ្នកវិយូទុននៅថានៅនៅទ្វីបខាងលិចដូចទ្វីបអเมริกาខាងអឺរ៉ុបនឹងមានតរូស៊ីមានទៅបោះទុនរូនស៊ីស្រុកខ្មែរហ្នឹងមកពីស្រុកចឹងវាអត់មិនច្បាប់ចឹងវាអំពើពុកលួយខ្លាំងពេកគេមានចំណាយលុយរបស់ចៅហ្វាយលើដោយអ្នកវិយូទុនម្នាក់គេនិយាយក្នុងអា គាត់អីកសារគេគេថាបើសិនតមានលុយមានដល់ថ្នាក់មានលុយតរូស៊ីស្រុកខ្មែរគេថាសកចិត្តទឹកលុយហ្នឹងគេដុតកម្ដៅខ្លួនគេវិញល្អជាងតរូស៊ីស្រុកខ្មែរពីព្រោះគេថាបើតរូស៊ីស្រុកខ្មែរប្រៀបបានដូចជាយើងមនុស្សម្នាក់មួយថ្ងៃជក់បារី5កញ្ចប់ហើយផឹកកស្រាវីស្គី5ដបយើងមិនក្រយកុំកលីយកុំកងងាប់ដល់ហើយវាវាអត់មានផលចំណេញពីណាមកវិញព្រោះបើសិនជាយើងរកខ្នង បងឯកហើយយើងអៃរ៉ូស៊ីបានប៉ិនប្រទេសគេពួកគេគេពឹងពាក់ទៅលើច្បាប់គេមិនគេមិនជឿចិត្តអាអង្គពុករលួយស៊ីសំណ وق អាអ្នកមានអំណាចគេមិនចង់រូស៊ីអញ្ចឹងទេអារ៉ូស៊ីក្បួនដឹកវាមានតែពួកចិននេះព្រោះពួកចិនវាមកគ្រប់គ្រងវាមកបោះលុយគប់ក្បាលលើអាអាពួកមានអំណាចហ្នឹងហើយវាយកអំណាចវាហ្នឹងវាទៅគ្រប់គ្រងប្រជាជនវាទៅធ្វើបាបប្រជាជនខ្មែរយើងនោះអញ្ចឹងហើយមកថាមេដឹកនាំនេះវាមិនដែលគិតគូពីផលប្រយោជន៍ មកយើងដែរវាកឹតគូតពីអំណាចវាកឹតគូតពីទ្រព្យសម្បត្តិកឹតគូតពីពីលួយកាក់របស់វាក្រមគរសារបស់វាប៉ុណ្ណឹងវាធ្វើឲ្យប្រជាជនខ្មែរយើងអឺក្ររលាយដុនដាបធ្វើបាបសព្វបែបយ៉ាងដល់ប្រជាជនខ្មែរយើងទាំងអស់បាទតលេលោកអូខេអាហ្នឹងអាហ្នឹងជាបញ្ហាមួយឥឡូវខ្ញុំចូលដល់ ជាប្រធានតំបទទី2បងប្អូនទីតំបទទី2ការបង្ហាញភាពហឺហារបស់ហ៊ុនសែននៅនៅក្នុងប្រទេសដែលក្រអំណាចបាទនៅក្នុងប្រទេសមួយដែលដែលប្រទេសក្រដែលគ្មានឆន្ទៈដែលគិតគូរដល់ប្រទេសឯក្រយើងយើងគូឧទាហរណ៍ជែកបងប្អូនប្រហែលថ្ងៃនេះហ៊ុនសែនគេអួតសព្វសាយពីពីរឿងអាស្ី2ធ្លូថ្ងៃ7មករាថ្ងៃកំណត់គេថ្ងៃចាប់កំណត់ដេញ ទូលំខ្មែរកម្អូចអីទេបងប្អូនអាហ្នឹងហ៊ុនសែនបោកប្រាស់ឯងយកគឺមើលតែឥឡូវខ្ញុំមិនបាច់ចាំរំលឹកពីថ្ងៃទី2ធ្នូក្នុងកើតឡើងដោយសារអីយើងនិយាយថាປີ79ដែលយូនវៃដេញខ្មែរកម្អរមកជិះដែនអស់ហើយខ្មែរយើងខ្មែរតម្ពលដែនខ្មែរដែលតស៊ូវៃប្រឆាំងដេញយូនទប់ទល់ជាមួយយូនដើម្បីទាមទារយកទឹកដែកមកវិញ ハイฮុនសែនដែលយូនលើកមកបន្តពដាក់នៅក្នុងថ្ងៃ7មករាឃើញហ៊ុនសែនមកអលហាមដូចតែគ្នាបងប្អូនអលហាមដូចគ្នាគ្មានម៉ូតូជិះអង្គមកំប្រឹងលហូនមកដល់ថ្ងៃនេះហេតុអីហ៊ុនសែនមានយាគេបាទហ៊ុនសែនមកនិយាយទៅត្របសម្បត្តិហ៊ុនសែនមានចង់មានជាងដូណាត់ត្រាំហោះបាទនិយាយនិយាយក៏ទៅពីព្រោះលុយច្រើនណាស់ឃើញផ្ទះវាសពកលៃវាពែនាលការស្ដាប់ថាលការ1 2 3លៀនដុល្លារបងប្អូនគិតមើល ហើយជាមេដង្នอมមួយក្នុងប្រទេសមួយដែលព្រៃក្រជាងគេបំផុតនៅក្នុងពិភពលោកយើងមិនបាច់តាមក្នុងតំបន់នាស៊ីក្រពិភពលោកក្រជាងគេក្នុងតំបន់នាស៊ីក៏ក្រប៉ុន្តែខ្លួនឯងជាមេដង្នอมคล้ายទៅជាអ្នកមាននៅវិញคล้ายជាអ្នកមានជាងគេស្មើនឹងគេអភិជននៅនៅនៅប្រទេសគេសហរដ្ឋអាមេរិកនេះដែលគេមានចំនួនជួញដូររាប់សិបឆ្នាំដែលតទៅពេលដូនតាគេរាប់សិបឆ្នាំមកហើយដែលដូនតាគេខំប្រឹងរស់ស៊ី អត់មានដល់ប៉ុណ្្នឹងគេចែកចាយតដល់កូនចៅគេប៉ុន្តែក្នុងរយៈពេលដែលហ៊ុនសែនខំដឹកនាំប្រទេសត30 40ឆ្នាំមកនេះហ៊ុនសែនខ្លាយជាមហាសដ្ឋីគឺហ៊ុនសែនគ្មានសមត្ថភាពនឹងមានមកក្របរុស្ស៊ីណារុយយាបានប៉ុណ្្នឹងទេបងប្អូននិយាយគិតមើលប្រាក់ខែនាយករដ្ឋមន្ត្រីហ្នឹង1ខែបានដល់2500ដុល្លារបើគិតជា25អឺជាជាប្រាក់ខែរបស់នាយករដ្ឋមន្ត្រីនៅនៅប្រទេសកម្ពុជាយើងសព្វថ្ងៃហ្នឹង ហើយតា2500ដុល្លារហ្នឹងបើយើងថាមិនមិនស៊ីមិនចុក40ឆ្នាំហ្នឹងយើងសល់ប្រហែលសល់1ច្រើន1លាន2លានហ្នឹងប៉ុន្តែយើយើងគិតថា2500ដុល្លារហ្នឹងយើងអត់ស៊ីអត់ចាយវិបុលយើងនៅយុករដ្ឋមន្ត្រីយើងមានការរបស់ហ្វ្រីចុះមានផ្ទះនៅហ្វ្រីមានបាយមហូបមានស្អីស្អីយកពីពីររដ្ឋស៊ីចាយហ្នឹងបាទ ហើយយើងសល់លុយបើគិតគូតើបើគិតទៅបងប្អូនលោកខ្ញុំគិតតែត្រុសត្រុសសង្ស័យថាវាមិនដល់វាមិនដល់វាមិនសល់ដល់3លៀនហ្នឹងនិយាយចំតែនេះលកាមួយម្បានហ្នឹងប៉ុន្តែយើងគិតមើលហ៊ុនសែននេះលកាដែលគេចុះផ្សាយដែលដែលគេដឹងថាហ៊ុនសែននេះលកាមាន5 6 5 6គ្រឿងអញ្ចឹងហ្នឹងបងប្អូនមើលខ្ញុំខ្ញុំច្បាស់ហើយនេះផ្សាយហោយនេះលកាមួយមួយសុទ្ធតម្លៃចាប់ពីមួយលៀនឡើងទៅបាទខ្លះរហូតដល់3លៀនទៀតហ្នឹងនេះលកាហ៊ុនសែនបាទ Hi yeah. សួស្តីដូចកន្ធាងាព្រាបអិនបាទត ਲੇ ចង់តងនិយាយពីនឹងអាឆេនខ្ញុំវាវាកលៃឯហ្នឹងហ្នឹងបាទឆេនកលៃហ្នឹងហ្នឹងហើយយើងយើងគិតមើលអញ្ចឹងនឹងជាលទ្ធផលដែលបើយើងគិតដល់ប្រខែហ៊ុនសែនសន្សំអាអាពូចហ្នឹងអា លោតឲតស្វ័យឆ្នោតនឹងវាមន្តោ3លានហ្នឹងបើយើងស៊ីហ្វ្រីអីហ្វ្រីឌីកហ្វ្រីយើងអត់អត់បងវាលបងអីទាំងងោះឡុយលុយវាអន្សល់ប៉ុណ្ណឹងប៉ុន្តែបើយើងយើងយើងគិតមើលប្រាក់ខែហ៊ុនសែនទៅបើយើងកំភៀបើយើងប្រៀបធៀបទៅជីវភាពពលរដ្ឋដែលមួយថ្ងៃគ្នារកមិនបាន2ដុល្លារផងប្រាក់ខែសុខខ្មែរមើលខ្ញុំបោះដែរមកមួយថ្ងៃបើយើងនិយាយទៅ ប្រហែលបាន2ដុល្លារមែនទេធ្វើការសុខខ្មែរមួយថ្ងៃ2ដុល្លារហ្នឹងហើយក្នុង1ឆ្នាំបាន200ដុល្លារហ្នឹងប្រខែឥឡូវបើយើងធ្វើការនឹងរោគចាក់បាទហើយក្រៅពីធ្វើគឺធ្វើការនឹងរោគចាក់យើងធ្វើការផ្សេងផ្សេងដូចជាបកសម្អាតតាមអាកាសតាមរបត្បាលតាមអីតាមភោជនីយដ្ឋាននេះខ្ញុំយល់ថាមួយថ្ងៃប្រហែលបាន2 3ដុល្លារហ្នឹងបងប្អូន2 3ដុល្លារហ្នឹងបើយើង វាយកប្រាក់ខែមួយថ្ងៃជាង2-3ដុល្លារហ្នឹងយើងមកទិញមហូបកាថាដូចគ្រប់គ្រាន់នេះពេលព្រោះមហូបអាស្រុកខ្មែរថ្លៃឬថ្លៃដែរបាទជាផ្សេងដូចពួកយើងដែលដែលយើងនៅសារមរិញយើងទៅដើរលេងស្រុកខ្មែរយើងទៅមើលអីយើងដោស៊ីចាយភ្លេចភ្លេចខ្លួនមួយខែអស់រពន់បាទហ្នឹងឯង អូខេថ្ងៃបងប្អូនអាហ្នឹងបัญហាធានភេទរបស់ទី2ខ្ញុំខ្ញុំចង់ប៉ុណ្្នឹងអស់ហើយអ வை ដែលដែលគេបង្ហាញថាហ៊ុនសែនគ្មានឆន្ទៈដែលដឹកនាំប្រជាជនប្រទេសជាតិឲ្យប្រជាជនរីចម្រើនគឺគឺបញ្ហាគ្រឹបគ្រងហ្នឹងបងប្អូនបញ្ហាពាក់ព័ន្ធនឹងកាគ្រឹបគ្រងបាទជិះរៀបសុខសីទុយបាទជិះរៀបសុខបញ្ហានូវគ្រឹបគ្រងទីផ្សារសេដ្ឋកិច្ចកម្ពុជាយើងពីព្រោះហ៊ុនសែនគឺមិនចង់ឲ្យខ្មែរយើងមានអា ពីរីចម្រើននេះជាពិសេសបងប្អូនជាជោគខ្មែរយើងយើងកើតមើលគ្រប់វិស័យទាំងអស់ការដឹកនាំរបស់នសែនតាំងពីគ្រប់ស្ថាប័នទាំងអស់តាំងពីស្ថាប័នស្អីកសិកម្មក៏ដល់កាស្ថាប័នស្អីក្រសួងមន្ទីរព្យាបាលអីសុខាភិបាលអីហ្នឹងក៏អន់ហើយស្អីក្រសួងសិក្សាអីនោះក៏អន់ប្រមាណថ្ងៃមុនហ្នឹងគឺដាក់ស្អី ប្រឡងសីណាអ៊ឹមយ៉ាប់មកខ្ញុំខ្ញុំអត់ចាំទេបងប្អូនបាទបើតើបងប្អូនដែលតាមដំណាលនេះប្រាប់ដឹងពីជាហៅស្អីវិញ្ញាសាប្រឡងបាទវិញ្ញាសាប្រឡងបាទសរុបវិញ្ញាសាប្រឡងហ្នឹងគឺគឺយើងស្ដាប់មើលទៅគឺសាហាវមែនទែនហើយវាបិទបាំងហាមខុតប្រជាជនមកឲ្យសរសើរនិសិសនៅក្នុងឆ្នះរៀនមករៀនវិយោបាយទេប៉ុន្តែវិញ្ញាសាប្រឡងគេស៊ូពីរឿងនយោបាយស្អីស្អី7មករាស្អី job បាយឆ្នះឆ្នះហើយស្អីណាអូពពបងចាប់ដើមចាប់ដើមឈួតទៅយូរទៅមែនណាហើយវិញ្ញាសាឲ្យគ្នារៀនផងឲ្យគ្នាសួរខ្ញុំខ្ញុំនៅនៅក្នុងស្រុកខ្មែរវិញខ្ញុំអត់ទៅប្រឡងទេខ្ញុំឃើញវិញ្ញាសាវិញ្ញាសាហ្នឹងស្ពើមិនស្រុកជាប់ធ្លាក់ចុះរៀនមួយឆ្នាំទៅដល់ហើយសុយដៃសាច់ទូចដៃទូចណ៎ងបងប្អូនអា ព្រឹត្តិការណ៍រឿងបញ្ហានយោបាយពីបញ្ហាប្រទេសជាតិកម្ពុជាខ្ញុំខ្ញុំមានតែប៉ុណ្្នឹងនេះខ្ញុំចង់និយាយតែប៉ុណ្្នឹងនេះប៉ុន្តែអឺអឺប្រធានតំណាងទី3នេះខ្ញុំចង់និយាយពីនេះពីនោះបន្តិចបងប្អូនវាចូលដល់ប្រធានតំណាងកណ្តាលប្រធានតំណាងដែលពីដើមឡើងខ្ញុំមិនសូវមានព្រឹត្តិការណ៍ប្រមាណជាពុះបញ្ហានៅក្នុងអឺ ក្ន uhm, <Facebook Tower> ុង <cima> ប <spar> ្រ <eles> ព <pescari> <skuring> ័ន <siérer> ្ធ Facebook នេះអ្នកម្នាក់វៃបហាទៅម្នាក់ម្នាក់ខ្ញុំមិនចង់ខ្វល់ខ្វាយចំនុះទេបន្តែអឺឥឡូវខ្ញុំចាប់ផ្ដើមកណ្ដាកាន់តើខ្លាំងទៅខ្លាំងទៅហើយខ្ញុំមើលទៅឃើញថាវាអត់សមហេតុផលសោះបងប្អូនអត់សមហេតុផលចំពោះអឺយើងជាអ្នកជាអ្នកបជាទៅតាយើងតាំងខ្លួនថាយើងអ្នកបជាថាបតាយយើងអ្នកស្នាអាជាតគេ យើងតស៊ូដើម្បីប្រជាធិបតេយ្យដើម្បីឲ្យមានការសេរីភាពឲ្យមានសេរីភាពមានស្័យទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងអ வை យើងតស៊ូនៅក្រៅប្រទេសនេះពីព្រោះនៅក្នុងប្រទេសគេបានរំលាយអឺក្រឹះគេបានរាយពីរំលាយចោលនៅក្នុងបពបញ្ឆັງទាំងអស់ដែលយើងធ្លាប់តស៊ូមតិធ្លាប់មានទាំងហ្នឹងប្រហែលនៅក្នុង អ្វីកម្ពុជាគឺដេញយើងគឺធ្វើបាបយើងល្ហោដល់តាំងពីតាំងពីមេដឹកនាំកណបៈល្ហោដល់ភាសងដែលភៀសខ្លួនចេញពីប្រទេសកម្ពុជាមកដែលរងតុកការធ្វើបាបទុកធោទុកតោមនៃពីថ្នាក់មេដឹកនាំពីចៅបដិការបិជុនខុសខៅចងរៃថកទីបដែលធ្វើបាបប្រជាជនខ្មែរយើង លរហូតដល់យើងមានការភាសខ្លួនគិចមកដល់សហរដ្ឋអាមេរិកឲ្យយើងបានមកដល់គេហៅថាទឹកដីប្រជាធិបតេយ្យហើយយើងមានសិទ្ធធ្វើនយោបាយយើងមានសិទ្ធនិយាយស្ដីឲ្យហើយប៉ុន្តែវាចងរាយវាមានមនុស្សចងរាយខ្លះវាតាមបដន្តាទៀតរហូតមកដល់អាមនុស្សខ្លះបងប្អូនវាមិនត្រឹមតែទៅមកវិសរកខ្មែរថ្មីថ្មីទេវាមិនត្រឹមតែ គេបញ ba kê... kô... ka... ្ជូនមកវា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 យប្រឆាំងវាធ្វើបាបគេរិះគន់គេគឺទៅគឺដើម្បីការការដែលវាទៅដល់ទៅស្រុកខ្មែរវិញអីចឹងវាមានផលប្រយោជន៍មានស្អីនៅស្រុកខ្មែរហ្នឹងវាវាម見ទៅវិញវារិះគន់គេចឹងទៅវាម見ថាគាំទ្រខាងគណៈបព្វចាំងប៉ុន្តែខ្ញុំចង់និយាយថាមាន មិនដូរក្លះកាជាក្បាលហើយបងប្អូនដែលរស់នៅក្នុងសាររដ្ឋអមរិនសោកសឹកឆ្នាំហើយមកតាំងពីជំនាន់ដែលរត់យូនដែលយូនដេញក្រៅប្រទេសរត់មកលេមหาមិនដូរស្រុកខ្មែរហើយវានៅល្ងីអង្កើទៀតបងប្អូនពីប្រជាជនម្នាក់ហ្នឹងខ្ញុំជឿថាបងប្អូនស្គាល់ខ្ញុំខ្ញុំមុននឹងរិទ្ធកូនប្រតិកម្មខ្ញុំចង់ដាក់ឈ្មោះឲ្យមួយសិនខ្ញុំចង់ហៅថាអាចជនទូរយុះក្បាលពែកតឡោកបាទអាចជនទូរយុះក្បាលពែកតឡោកក្នុងមកព្រមដល់ស្រុកស្គាល់ហើយ ធ្ល But... uh, to ាប់លើហើយបាទបាទជននឹងគឺគឺចង្រៃមួយថ្ងៃមួយថ្ងៃវាអ្គុយនិយាយឡាយដល់ក្នុងប្រព័ន្ធ Facebook វាមើងងាយគេវាប្រមាទគេប្រមាទយើងគណៈបពញ្ឆັງវាប្រមាទដល់ព្រះសង្ឃដែលស្នេហាជាតិដែលគ្នាដេកកូនកុំព្យូទ័រស៊ូតាំងពីណាបិនៃមកដែលគេត្រូវចាប់ធ្វើបាបហើយវាមកមួលបង្កាយគេស្ដាប់គេយួនចិំគេ ជាការកម្មយុវជនគេប្រើមកដើម្បីបំផៃសាសនាបំផៃស្អីណានៅក្នុងសហគមន៍ខ្មែរនៅក្រៅប្រទេសនេះគឺគឺនិយាយទាំងភ្លើលងីលងើគ្មាននឹងខ្យល់លេជាផ្សេងនឹងអទូរយុក្បាលក្បាលពាក់ប្រឡោកដឹងខ្ញុំដាក់ឈ្មោះអញ្ចឹងអាក្បាលពាក់ប្រឡោកបងប្អូនហ្នឹងឯងអឺលឺលុយញយរອບសពដងឲ្យខ្ញុំក្នុងប្រតិកម្មថ្ងៃនេះខ្ញុំប្រតិកម្មម្ដងវាវាអត់សមហិតផល វាឥតគូថាអ្វីតើការលះបង់របស់គេការតស៊ូការទេពប្រយុទ្ធប្រឆាំងជាមួយនឹងអាចុនបដិការអាចុនកំណាចអាចុនដែលធ្វើឆ្កែបំរើបរទេសហ្នឹងវាងាយណាស់គេមិនត្រឹមថាប្រយុទ្ធប្រឆាំងជាមួយនឹងអាចុនបដិការអាចុនហ្នឹងទេគឺប្រឆាំងជាមួយនឹងអាចុនបរទេសឲ្យទិសខាងកើតទៀតព្រោះខាងកើតហ្នឹងវាជាច ਵਾਈ ដើម្បីបជាអាហ្នឹងមកដើម្បីធ្វើបាបជនខ្មែរនៅស្រុកជាតិគ្រប់បែបយ៉ាង ប៉ុន្តែយើងមិនត្រឹមតែបានទទួលនៅការលើកទឹកចិត្តដែលអ្វីដែលពួកគាត់ខំតស៊ូរឿងគេវាថែមទាំងមានការមើងងាយប្រមាថពីពីពួកជនដេរឆានពីពួកធ្វើល្អសាសនានៅក្រៅប្រទេសនេះទៀតអ្វីដែលវាធ្វើហ្នឹងគឺវាធ្វើដើម្បីបំរើដើម្បីបំរើច िवा យទៀតទេបាទអាមួយហ្នឹងវាបើប្រើវាដើម្បីបំរើច िवा យវាព្រោះលឺសារវាធ្លប់ បានទទួលកាស៊ីសណុកសុខបាននៃពីចវាយវាមិលហើយវាត្រូវធ្វើការបំរើវាដូចឧទាហរណ៍ថ្មីថ្មីនេះអញ្ចឹងពីព្រោះឲមួយនឹងខ្ញុំខ្ញុំដឹងថាវាច្នៃណថ្ងៃថ្ងៃកាកាឡាយ show របស់វាបងប្អូនកាឡាយ show របស់វាវានិយាយរិះគន់តន្តិចតិចយកាពិតបើបងប្អូនចេះស្ដាប់ណាការិះគន់របស់វាកាដែលវាប្រតិកម្មនៅហ៊ុនសែនអស់ហ្នឹងមិនមែនជាវាប្រតិកម្មវាយប្រហាហ៊ុនសែនទេបងប្អូន ពីការអង្វរក៏ហ៊ុនសែនឲ្យហ៊ុនសែននឹងយោវាទៅបំរើផងវាចង់ធ្វើបំរើហ៊ុនសែននោះបើពេលគេគេមានយោវាទៅធូនអ្នកបំរើវាវាកៅក្រហាយវាឃើញវាច្នៃវាចាប់ដើមវាចាប់ដើមស្អីទៅអ្វីបហាមើងងីស្អីតាមួយទីតាមើហឺតាអីស្រុកគេដូចស្វាស្វាជុំក្រំស្វាជុំអីមិនចេះគេទេឲ្យខ្លួនអីមួយថ្ងៃថ្ងៃនៅតា នៅតែផ្ទះហ្នឹងឡាយហើយខលខ្នងគេដាក់សុភុសតសុភុខ្ញុំមើលទៅការនិយាយស្ដីរបស់គេដូចអ្នកចេះដឹងណាចឹងបងប្អូនអឺខ្ញុំខ្ញុំសំដាប់ទៅខ្ញុំមើលទៅគឺថាពេលពេលនិយាយពីការសម្ដីសម្ដៅខ្ញុំខ្ញុំឲ្យតម្លៃបន្តិចចុះថាអមឲ្យតម្លៃនៅការចេះដឹងការនិយាយស្ដីល្អមែនឬគាត់អាចធំនៅស្រុកខ្មែរអាចចេះខ្មែរច្រើនគាត់និយាយបានល្អហើយនិយាយច្បាស់បើជាងខ្ញុំហ៎ ប៉ុន្តែអាសភៅហ្នឹងវាអត់ប្រយោជន៍ទេបងប្អូនគ្រាន់តែយោមកដាក់តាំងដើម្បីបង្ហាញគេថាខ្លួនអីបានអានបានចេះបើអត់មើលច្រើនអឺចំពោះខ្ញុំវិញខ្ញុំថាពើមអាសភៅហ្នឹងគ្រាន់តែមកដាក់តាំងឲ្យរឡោមទៅឲ្យរឡោមទៅបើចំពោះខ្ញុំវិញបើខ្ញុំអានសភៅអស់មួយតູ້អ៊ីចឹងដាក់តាំងអ៊ីចឹងអ្ម្បាច់យេបងប្អូនសំបីថាហ៊ុនសែនក៏ខ្ញុំខ្លាចដែរមិនដឹងខ្ញុំទៅប្រឡងប្រជែងជាមួយអឺ ឈ្មោះដូណាតត្រមឈ្មោះជូវ៉ៃដែរទៀតបើខ្ញុំចេះម្លឹងម្លឹងអាមិនចាំមកអគុយរិះគុណគេគេអ្នកប្រឆាំងសតកីស្អីសហ ਾਇ ស្មន់ជាមួយហ៊ុនសែនអាណាស្មៃសហ ਾਇ ស្មន់ទីមួយហ៊ុនសែនមានអាវីហ្នឹងឯងសហ ਾਇ ស្មន់យេះបងព្រាបអិនត្រូឯអាក្បាលពាក់តឡោកមួយហ្នឹងខ្ញុំដាក់ឈ្មោះហ្នឹងឯងអាក្បាលពាក់តឡោកហ្នឹងឯង viên chức nghe vọng phồn viên chức hỏi u ra mà ngày ngày u đâu đăng bằng sập bẹp tăng pì không đây lơ đây lô đỏ lơ cả lơ, là ca. lơ mấy, đây là ca hai na đo tham cha đăng bằng bài sập bẹp gì sẽ gọi đăng này đăng là hốt bằng phồn đăng là hốt đăng là hốt ta. Đăng ta hôn sai trụ an cái điện cho cái an mà hết khu... ta này và cái về đây kiểu

បឹកសារខ្ញុំអាចសពមកទូយ៉ាងចុយមរាយខ្ញុំតដឹងងប់ងប់រសហ្មងបន្តែបើបើនិយាយទៅពីការអួតរបស់របស់បបអាចជុនម្នាក់អាចជុនទូរយុសម្នាក់ហ្នឹងគឺគឺចឹងមែនបាទគឺចឹងមែនហើយហើយសបថ្ងៃនេះបងប្អូនសបថ្ងៃនេះទៀតដោយរឿងថ្មីថ្មីនេះទៀតគេនិយាយពីតអូនៅយើងនៅសហរដ្ឋអាមេរិកនេះអឺប្រទេសគេតប៣អ្នកណា ចូលតបណាតែណាចូលប៉ណាគេមិនដេឫគុណគេមិនដេខ្ញុំយល់ស្របវាអញ្ចឹងមែនប្រទេសសហរដ្ឋអាមេរិកនេះគឺប្រទេសគេប្រជាធិបតេយ្យគេគេចង់តែណាទៅចូលណាណារាទៅបោះឆ្នោតដែរក៏គ្មានណាឫគុណមែនព្រោះប្រទេសគេមានតពីប៉ប៉គេប្រជាធិបតេយ្យគេ Democrat ហើយនៅ Republik នេះត្បៃប៉ណាក៏គេប្រជាធិបតេយ្យដែរព្រោះគេដឹកនាំប្រទេសគេដល់ប្រជាធិបតេយ្យ ហើយវាកោះពីប្រទេសដឹកនាំដោយអាចជួនផ្ដាច់ការនោះដោយអាអាកាជះគេនោះអាកាជះគេនោះត្រូវយួនលើកបន្តពឲ្យដឹកនាំលោះហើយវាត្រូវផ្ដាច់ការវាក្រាញអំណាចហើយវាវាយធ្វើបាបយើងអ្នកអ្នកបជាធិបតីណាជាតិវាមែនបជាធិបតីណាហើយយើងអាអ្នកបជាធិបតីនេះតាំងខ្លួនឯងទៅបង្កើតគណៈបពាបជាធិបតីលំមីតស៊ូមតិបជាធិបតីជាមួយគេ ពី3ឆ្នាំតើឲ្យតើចោះចូលជាមួយគេហើយអួតឯងជាធិបតីហើយសុទ្ធតែថាគេចង់ធ្វើអីក៏បានប្រទេសជាតិនថាបើតែវាចង់ធ្វើអីក៏បានមែនប៉ុន្តែប្រទេសយើងវាមិនអាជាធិបតីគឺវាចៅដឹកនាំម៉ែចៅដឹកនាំណាម៉ែចៅដឹកនាំហើយយើងប្រកាសខ្លួនឯងថាប្រជាធិបតេយ្យតតស៊ូដើម្បីជាមួយគេដើម្បីតស៊ូឈ្នះយកចោះចូលគេថាមិនអីទេស្រែកក្បាលវល់គេយើងស្រែកក្បាលវល់គេណា បន្តែចំពោះយើងដែលយើងដឹងថាយើងដឹងហើយអានឹងជាការរៀបចំរបស់ពួកវាទេបាទរបស់ពួកវាទេព្រោះពួកអានឹងជាគ្នាវាទេវាដំបូងទេបញ្ជូនមកឲ្យបង្កើតបកដឹងដល់ដើម្បីបំបីគណៈបកយើងជាតបតៃនឹងដល់ពេលយើងបំបីមិនបាននោះវាធ្វើកចោះចូលគ្នាវិញដដែលហ្នឹងចោះចូលគ្នាវាគ្នាវាវិញដដែលហើយវាថាណ៎គេ គេចោះចូលវាចង់បំបត្តិវាចង់ទាញសិលឹកឆ្នោតប្រជាជនឲ្យមើលទៅពួកវិជាធិបតីចោះចូលជាមួយហ៊ុនសែនហើយព្រោះហ៊ុនសែនវិជាធិបតីដែរការពុតខ្មោចអាហ៊ុនសែនណាវិជាធិបតីនោះអាហ្នឹងវាជន់បដាច់កាតើវាវាចៅនោះនឹងហើយអាលីសានឹងហើយគេថា never trust a snake tongue like អើខ្ញុំចង់ហៅឈ្មោះចំអឺខ្ញុំហៅថាកបាគ្រប់តឡោកនេះបាទយើងមើលដូចគ្នាអញ្ចឹងមើលរឿងហ្នឹងវាការពិនមែនបាទការពិនវាគ្មានប្រជាធិបតេយ្យបើមិនទេវាមកមករស់នៅសហរដ្ឋអាមេរិកនេះរាប់សិបឆ្នាំហើយទៅវាមិនបានរៀនក៏វាបានមើល TV វាបានមើលការដឹកងំរបស់គេគេប្រជាធិបតេយ្យមិនទេវាមិនដែលហើយយើងនៅក្នុងប្រទេសប្រជាធិបតេយ្យយើគ្រប់ត្រួតអបដាច់ការហើយយើងថាបដាច់ការប្រជាធិបតេយ្យ ហើយមកអួតតាំងខ្លួនប្រាប់គេថាអូខ្ញុំទៅទៅល obbies គេទៅ lobbies គេឲ្យគេកែប្រែវាមិនដែលខ្ពើមនិយាយដូចអាចចឹងបងប្អូនវាមិនដែលឡានាទៅទៅ lobbies ចៅតង្វចៅអូលោកចៅហីកំផ្លន់គេអីវាគ្មានវាវាមានតែឲ្យទៅសុំកុំជាមួយចៅដើម្បីយកផលប្រយោជន៍មើលវាគ្មានណាទៅអង្វរចៅឲ្យឲ្យចេះឲ្យឲ្យ អ oi មកចេះដោះលែងមនុស្សស្លូតតែបើវាចេះដោះលែងវាចេះគិតគូប្រទេសជាតិវាមិនដ ਾਇ ធ្វើចោប្លន់នេះទៅរອບរອບសົບរອບអណត្តិឲ្យវាប្លន់គេលហូនហ្នឹងហើយអាយើងនៅនេះយើងមានមុខមាត់ស្អីមកត្រឹមរស់នៅអាមេរិករ៉ូស៊ីគេប៉េកបុកចេះចេះនិយាយចេះអានសភានេនទួចអួតអីនៅទៅទៅលប៊ីគេមួយថ្ងៃមួយថ្ងៃយូរនិយាយបងអើយយកខ្ញុំទៅខ្ញុំបម្រើហងបងអើយខ្ញុំខ្ញុំមើលទៅខ្ពើមមែនទេបង បងអើយបងអើយយើងខ្ញុំទៅឆ្កែផងទៅមកខ្ញុំបានធ្វើឆ្កែបងខ្ញុំលឹតបងឯងតាំងពីបាត់ជើងដល់កដិតអាចបងបងណាតានោះនិយាយចឹងនិយាយចឹងមែនណាខ្ញុំខ្ញុំខ្ពើមែនទេយូរយូរទៅហើយថ្មីថ្មីនេះបញ្ហាដែលគេហៅថាសិយមានមានបណ្ឌិតមួយមានបណ្ឌិតមួយដែលចោះចូលហ៊ុនសែននោះហើយបណ្ឌិតនោះចោះចូលឃ្លាមនោះគេមកទាក់ទងរបស់បណ្ឌិតនោះវឹក គេជិះមកនិយាយគ្នាគេសួរបណ្ឌិតអើលោកបណ្ឌិតធ្វើមិនធ្វើមិនបានជាបានហ៊ុនសែនយកបណ្ឌិតធ្វើឆ្កែអញ្ចឹងខ្ញុំខំប្រឹងយូរហើយគាត់អត់ហៅខ្ញុំធ្វើឆ្កែគាត់គាត់និយាយអញ្ចឹងណាហ្នឹងហើយថាគាត់និយាយយ៉ាងគាត់គាត់ខំប្រឹងប្រៃស្នាមហើយមើលតែឆ្លោះខ្ញុំជាមួយខណ្ឌសវណ្ណដើម្បីដើម្បីដណ្ដើមគ្នាអំណាចដើម្បីដណ្ដើមអាកាយកចិត្តវិហ៊ុនសែនហ្នឹងគេដល់ពេលអូតាំងខ្លួនអីអ្នកចេះដឹងឡើងទៅទៅ តើតាដើមមិនឈ្នះហ៊ុនសែនអឺសំដោះតាមិនឈ្នះខាន់សវណ្ណគេដាក់ទនីខាន់សវណ្ណតើខាន់សវណ្ណងាប់បាត់តើអូខេងាប់បាត់ស្្នះជេរគេទៀតជេរគេទៀតជេរគេសពថ្ងៃហ្នឹងអេខ្ញុំខ្ញុំមិនវៃសំដេចសុគន្ធរិលខ្ញុំមិនវៃក៏ពត់ក៏ពត់ខ្ញុំអឺខ្ញុំគ្រប់តូលក៏ដែរខ្ញុំគ្រប់តូលក៏ខ្ញុំជួលជូចាត់ការរីស្តីបើគាត់ប៉ុន្តែជូការភ្លាវទៅខ្ញុំខោខ្លះបើតើ យើងពេលខ្ពើមកសម្តេចអ៊ុតដែលឯងអ្នកជាធិបតីប៉ុន្តែតែអង្វគេទៅទលិតកដတ်គេថ្ងៃថ្ងៃអូក្មួយក្មួយនិតក្មួយនីក្មួយណាជួយវពុកក្មួយឲ្យឲ្យគមត្រូលខ្ញុំផងឲ្យខ្ញុំបានធ្វើឆ្កែម្ដងខ្ញុំអស់ចិត្តដែរខ្ញុំខ្ញុំគិតចឹងខ្ញុំយល់ថាគាត់ប្រហែលជាគាត់ខំតដោជីវិតចុងក្រោយរបស់គាត់ខ្ញុំឮថាគាត់កើត គឺងឺមហារីអីបើតាមមុនមុនងប់នោះធ្វើម៉េចឲ្យបានធ្វើឆ្កែហ៊ុនសានមួយថ្ងៃអស់ចិត្តណាអានឹងអានឹងបើតាមបើតាមខ្ញុំយល់អញ្ចឹងបាទហើយមួយទៀតបើនិយាយទៅអាតានេះហ่าក្បាលក្រប់តឡងនោះបើនិយាយពីចំណេះចាស់ដឹងខ្ញុំថាចាញ់ចាញ់អានេះទេទៅនៅអាកូនឆ្កែខាន់សវណ្ណនោះបើអនុវាវីវភាកនោះខ្លាំងជាងតានេះឆ្ងាញ់ហើយវាដឹងច្រើនណាតានេះឆ្លាតដឹងក្បាលកតុយឯទេមួយថ្ងៃមួយថ្ងៃអង្វរតែគេហ្នឹង បาะគេអូគេយកខ្លួនឯងទៅធ្វើអ្នកបម្រើគេហ្នឹងបើមនុស្សយើងឆ្លាញ់ប្រជាធិបតេយ្យមែនទៅបងប្អូនទោះបីយើងនៅណានៅណាក៏ដោយទោះបីយើងនៅស្រុកខ្មែរយើងមានធ្វើអីកម្រើកអីមិនកেចាប់យើងដាក់កុកកាធ្វើបាត់សົບបែបយ៉ាងគេបិទអីយេមែនក៏យើងនៅស្កាត់ស្គីវិញយើងមិនគ្រប់តលទេប៉ុន្តែនេះវាមកដល់ប្រទេសសេរីភាពមានសេរីភាពគ្រប់បែបយ៉ាងអស់ហើយនិយាយគេក៏បានហើយ ហើយចង់ទៅធ្វើឆ្កែកគេហៅអ៊ុតអីថាមនុស្សនៅកដាលគេទិញក្បាលមិនបានសំកែនឹងកំពុងជំនាញងាយបងប្អូនជំនាញឈ្មោះអាតាមកធ្វើឆាណែលនឹងអ៉ាព្រេឌីយ៉ាងដែលហ៊ុនសែនទៅស្រុកខ្មែរគេគេទទួលហឹងហាប់គេសុតពួកផ្កាយទទួលខ្លួនអីតើកើតអាចកើតរោគមហារីកនោះហើយមួយទៀតវាគ្មានចំណេះវិជាអីដែលតេតទៀញឲ្យហ៊ុនសែនទៅប្រើផងហ្នឹង ហ <Tab, yapa hermano> ើយសំងៃនេះដើម្បីជិះចង់យកចិត្តចង់ណេបមិនអបហ៊ុនសែនចាប់ដាំវាយបាហាគេទៀតដល់បងប្អូនអើតាជិះដល់ថ្ងៃបោះឆ្នោតចាប់ដាំវាយបាហាគេអូធ្វើបាបអ្នកគ្នាអ្នកពាជាតបតៃនោះជេជេគ្នាអឺលោកកុងរីណូបាទ Halo ដោយលោកប្រធានសំរងស៊ីយើងសឹកគេទៅមកប្រមូលស្រោមសំបុតស្រោមសំបុតក្បាលវាធ្វើមុខវាដែលចេញចំណាយស្រោមសំបុតឲ្យអ្នកណាមកអាការីសអាចកាប់នេះ មនុស្សចេះហើយបងប្អូនណាមនុស្សមុខអញ្ចឹងណាបើតាមខ្ញុំគិតទៅគេហៅគេហៅថាអាចិនក្បាលស៊ីក្បាលអាចិនកតុយស៊ីកតុយមុខហ្នឹងណាឥឡូវបើមិនសិនតែយើងខាងកណបាប្រជាជនយើងមានអំណាចដឹកនាំប្រទេសមើលបើអូហូបងស៊ីអើយបងស៊ីអើយជួយខ្ញុំផងអញ្ចឹងណាមនុស្សហ្នឹងអញ្ចឹងឥឡូវអាហ៊ុនសែនវាទៅដឹកនាំទៅបងសែននៅជួយខ្ញុំផងបងសែននៅយើងជាបង ដល់ពេលអ្នកណាដែលមានអំណាចអ្នកណាដែលគេធ្វើបាតគេជិះជាន់ហ៊ុនសែនជិះជាន់ហ៊ុនសែនមើងងាយប្រមាថគេចិត្តគេខំតស៊ូសរុបឆ្នាំយើងគាត់មើលការតស៊ូហើយហ៊ុនសែនមកប្រមាថគេដែលគ្មានការពិតចោតពិសិទ្ធក្បត់ជាតិឯងងងព្រះគ្រប់ត្រូលគ្រប់ត្រូលសំដីហ៊ុនសែននោះអូសើហ៊ុនសែនជិះហ៊ុនសែនក៏ហ៊ុនសែននឹងគឺរឹបក្បត់ជាតិពុតប្រកតបាទបងប្អូនតាំងពីឆ្នាំ79មកគេកាត់កុសត្រលសញ្ញាកងទ្រាឲ្យយួនចូលនៅពេញស្រុក ហើយវាជាកាចាស់ក្បាលហើយមងកាចាស់ក្បាលដែលឆ្លងកាត់2 3ជំនាន់ណាគួរទៅខុសក្បាលវាឆ្លាតជាងគេវាល្ងងក៏ពិតវាល្ងងជាងខ្មែងសកក្រោយផងនិយាយចាំល្ងងជាងពួកអាខ្មែងខកខាគេគេមកប៉ុណ្ណោះឆ្លាតជាងវាចេះវាយហ៊ុនសែនវាចេះសរសើរអញ្ចឹងណាវាវាកើតមើលថាអាគេហៅយើងដាក់ឈ្មោះថាក្បាលក្របតឡោកហ្នឹងវា វាល្ងងចឹងម៉េមនុស្សចឹងឲ្យតពាក់តឡោកល្ងងយើងយើងបងប្អូនណាកុំកុំកុំដាររកឃើញអ្នកណាឲ្យដល់អត់សក់ពាក់តឡោកអួតថាឆ្លាតហ្មេទេពោះខ្លះក្បាលរត់តឡោកល្ងងដូចជ្រូកចឹងបាទលងយើងជ្រូកទៀតអ្ហាអឺវិចាំយោឲ្យតអ្នកណាគេឲ្យអំណាចអ្នកណាគេផ្ដាល់លុយឲ្យទៅគឺគឺវាសើគេគឺសើគេគនត្រូគេគ្រប់បែបយ៉ាងនោះគេធ្វើអីក៏ត្រូវដែរ តើសាគេអួតគេគមត្រួតតាំងពីអាកូនគេកើតមកម្បានការតាំងពីអាខិតកតសឡាប់មនុស្សសឡាប់អីក៏សាគេវាអត់គិតថាតើហ៊ុនសែននឹងស្មានថាហ៊ុនសែននឹងដៃមានប្រឡាឈាមហិងនំសែនឆ្នាំនឹងសឡាប់ខ្មែរឧបមាននេះអាធ្វើមេគងឆ្លូបអាមេគងខ្មែរកំហំនឹងដៃរត់តសុកយូរត្ននកុំអីពុទ្ធបុរសឡាប់ចោលហើយហើយហើយខ្លួនណៃតគមត្រួតដោយហេងសម្ម្រឹមនឹងគ្មានចេះងងុះអី សម្ដេចដាក់ក្រុមងាយឲ្យសម្ដេចហ្នឹងហើយមានចេះងុះស្អីឃើញគាត់ណនិយាយពីសារផ្លែអាណអាសផ្លែມັນត្រូវផងហើយអ៊ូតខ្លួនឯងមកមកតាំងខ្លួនមកនៅស្រុកអเมริกาយូរអ៊ូតតែញ៉េះហើយទី1ទីបងប្អូនខ្ញុំចង់ឆ្លើយតបទៅក្រុមពូអានេះទេអានេះទេវាកំពុងតែចាប់ដើមមើលងាយផ្លែយើងដែលមកនៅសហរដ្ឋអាមេរិកតាំងពីចំនួនមុន តាំងពីចំនួនដែលថាជនភៀសខ្លួននោះមកវាសិតតែមើលងាយថាខ្មែរយើងអ្នកមមនឹងអត់ចេះអីទេអ្នកជនណនមូតមូតអត់ចេះអីទេសិតតែគ្នាល្ងងង ot ចេះអីពួកនេះវាវាភ្លើគេមកមុនណាគេភៀសចរន្តសិតម្នាក់ៗគេគេខំធ្វើការវិញក៏ខំរៀនទោះបីអ្នកមិនរៀនសោះក៏មានចំណេះចេះដឹងអាចដឹងខ្លាំងជាងពួកអាមេដឹងនាំស្រុកខ្មែរផងមកទៅពួកអាមេដឹងនាំស្រុកខ្មែរដោយហេតុចំណូលរហ៊ុនសៃនេះទឹកនាំសងៃគ្មានចេះខ្ជិលទេ នឹងតែក្បាលអាយអីព្រោះហ្នឹងនិយាយចេះស្ដាប់តាមតាបញ្ជាគេបញ្ជាមកឲ្យប្រើឲ្យធ្វើហ្នឹងគេយល់សពថ្ងៃហ្នឹងបើវាទៅសញ្ញាចុះក ontra សញ្ញាអីឲ្យចិនវាត្រូវតែសញ្ញាឲ្យយួនឲ្យយួនមកពឹងពាក់វាដែរឲ្យយួនមកអាមេដឹងនាំយួនមកម្ងងដងឲ្យធ្វើនេះធ្វើហ្នឹងហ្នឹងមិនមែនតាមភិសាកាតូតគេថាមកសហប្រតិបត្តិការកាពិតមិនមែនទេបងប្អូនអាហ្នឹងមើលនិយាយពីប្រទេសហ្នឹងប្រទេសអាហ្នឹងគេថាមកប្រើក្បាល ប្រាប់មកប្រៅក្បាលហ្នឹងមើលជនជាតិអိုင်းផងហ្អាយឲ្យជនជាតិអိုင်းឡើងកោកមានផ្ទះមានល័យសំបានមកផងឲ្យជនជាតិខ្មែរហ្អាយទៅងាប់អណ្ណាងាប់ទៅដេញវាយកយកដីយកផ្ទះវាចេញទៅមិនបាច់ឲ្យនៅទេជនជាតិខ្មែរឲ្យមកនៅធ្វើការខ្ញុំគេសុកដៃហ្នឹងហើយហើយបើមកពីជនទូរយោសនេះវាវាមើលចឹងមិនឃើញហើយវាខំទៅគ្រប់តរគ្រប់តខ្លួនហ្សែទៀតបងប្អូនខ្ញុំយល់ថាក្បាលនេះមានមានបញ្ហាហ្នឹងបងប្អូន ឡ <mí> ើងគេបងប្អូនឥឡូវខ្ញុំតបតាប៉ុណ្ណឹងចឹងចឹងសោះកាពិតបងប្អូនខ្ញុំខ្ញុំខ្លប់គមត្រខ្ញុំខ្លប់សម្ដាប់ហ្នឹងបណ្ដោះពេលយូរទៅវាឆេញពេកវាអួតពេកហ្នឹងអួតពេកចាប់បានឆេញហ្មងហឹមដឹងហ៎អរគុណបងប្អូនដែលបានជួយជួយគមត្រខ្ញុំមានតែប៉ុណ្ណឹងទេម៉ាខ្ញុំមានតែប៉ុណ្ណឹងសិនហ្នឹងយើងចាំមើលបន្តទៀតម៉ាបន្តទៀតមាន ព្រះរកមេថែមទៀតបាទយើងបន្តទៀតហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេអឺខ្ញុំបានអានខមមិនខមមិនគេតិចអូดวงចន្ទ្រាបាទខ្លួនអត់ចេះទេបងមានតែកំឡាំងលក់ឲ្យឆៃធ្វើគេហត់ណាស់បាទមួយថ្ងៃទេបាទហ្នឹងហើយអារូទេង Halo Brother you are right brother uh you talking អូ Thank you ហ្នឹងគេ Thank you អារូទេងដែលបានគ្រប់ត្រូលជីណានសួស្តីជីណានខាន់ ការជប់យុហើយអរគុណនីនណាំជួយហៅភ្នឿឲ្យជួយមើលបាទដឹងហើយបងប្អូនខ្ញុំខនចង់ប្រតិកម្មខ្លះខ្លះប៉ណ្ណឹងនេះកុំឲ្យអួតក្អេងក្អាងពេកទៅមើលឲ្យចេះទាំងឯងតាតាម្នាក់ឯងក្នុងបណ្ដាញសង្គម Facebook ហ្នឹងអាណាក៏ចេះអាណាក៏ចេះនិយាយកើតដែររឿងមួបង្កាច់រឿងចោតប្រកាន់គេអាណាក៏ចេះនិយាយដែរហើយមើលងាយគេព្រះសង ដាច់គុណហៅគេសិតស្អីណាអាក្រក់ខោខៅណាខ្ញុំមិនចង់ប្រើពាក្យហ្នឹងដែរហើយបាទបើថាខ្ញុំដាក់ឈ្មោះឲ្យវិញដាក់ឈ្មោះវិញខ្ញុំហៅថាអាទូរយុះក្បាលពាក់តឡោកបាទមិនងឹងហើយអត់តបតខ្ញុំវិញចុះខ្ញុំខ្លាចទេមានទេខ្ញុំខ្ពើមកវាជ្រេញវិញបងប្អូនវាត្រមបាននៅយូរយូរទៅវាធុញទ្រាន់ពួកអត់ចេះមើលសភាពការសង្គមភាពសង្គមភាពប្រទេសយើងយ៉ាងម៉េចយើងធ្លាក់ខ្លួនយ៉ាងម៉េចដោយសារតែ ចំណេះចេះដឹងមេដឹកនាំមកសົບថ្ងៃនឹងវាយ៉ាងម៉េចវាចេះអីវាធ្វើអីបានខ្លះការពឹតវាថ្ងៃថ្ងៃវាការដឹងរបស់វាវាដឹកនាំឲ្យប្រជាជនធ្វើតខ្ញុំគេទាំងវាមានមជ្ឈបាយដឹកនាំឯប្រទេសរីចម្រើនជឿនលឿនប្រទេសកម្ពុជាយើងមើលមេដឹកនាំល្អមេដឹកនាំដែលឆ្លាតវៃគេមិនបាច់ចំណាយពេល30 40ឆ្នាំហើយទៅប្រៀបធៀបតនឹងសម័យខ្មែរដ៏ហមចឹងទេបាទគេរោតបច្ចេក្កទេសប្រទេសគេតកើងលើវិស័យ កាសិការនឹងធ្វើដល់នឹងរឹងមាំមើលប្រទេសជាតិយើងប្រជាជនយើងមានមកក្របរុស៊ីជួយដូរមួយដែរដល់ត្រឹមត្រូវដល់ស្រួលយើងមិនបាច់ហត់តើទោះការខ្ញុំវិជាគេនៅក្រៅប្រទេសដែរគេធ្វើបាបស្បបែបយ៉ាងហើយបងប្អូនអឺក្នុងថ្មីថ្មីនេះខ្ញុំបានស្ដាប់ពលរដ្ឋដែលបងប្អូនប្រជាជនខ្មែរយើងធ្វើការស្រុកថៃដែលគាត់មានកូនទូតយកទៅជាមួយឲ្យកូនទូតគ្នាអាចបានដើរធ្វើបានរៀនឲ្យដើរលេងជលលើឡូវគេធ្វើបាបក្មេងៗថៃក្មេងៗនៃជំនឿជាតិសាសន៍ផ្សេងហ្នឹង thực บ ाब លោដដល់គឺធ្លាក់ลงទឹកลงទឹកស្លាប់ហើយឡូវស្បាយក្រោយយើងយើងយើងស្បាយមែនទេហ្នឹងហ្នឹងហើយដោយសារយើងមានអាមេទឹកនំលងង cloud <coughs> សពថ្ងៃហ្នឹងមេទឹកនំលងង cloud ហើយហើយឲ្យយើងដែលមកនៅប្រទេសប្រជាធិបតេយ្យមានចំណេះចេះដឹងគ្រប់កន្លងហើយយើងទៅគ្រប់ត្រោមេទឹកនំទៀតណាហើយយើងអ៊ូថាយើងទៅទៅធ្វើ lobby ទៅមវគេអានម៉ាដាមមវចោមោះថ្លំបងប្អូនណាំមវបានណាមានណាំនេះភ្លើបាទ នឹកលើនេះតំបវចៅទៅលោកចៅជិះប្លន់ទៅបើវាចេះគិតចឹងវាថាប្លន់គេចឹងបានថាបងប្អូនយើងមានដល់យើងអ្នកស្រឡាញ់ប្រជាតុបតៃឥតប្រកបទេដែលយើងតស៊ូងើបឡើងជាប្រជាជនបដិការហើយជាពិសេសមួយទៀតដល់ខ្ញុំចង់ប្រាប់ញាល់ថាវត្តភ្នំសរៃហ្នឹងនៅក្នុងយើងជាជាចម្រុំចុងក្រោយរបស់យើងគេជាចម្រុំអ្នកប្រជាតុបតៃហើយយើងគិតមើលអឺ ក្នុងសហរដ្ឋអាមេរិកនេះក្រុបរដ្ឋទាំងអស់ដែលមាន CMAKE រនៅមានវត្តមួយរ២គឺមានការបៃបាក់គ្នាមែនអាការបៃបាក់គ្នានឹងគឺជាការគេបញ្ជូនដែលពួកសង7មករានឹងគេមកឲ្យលុកលុយអុកលុកឲ្យប umbai <laughs> បំផាយើងអ្នកប្រជាធបតីនឹងមកឲ្យមានយើងអ្នកប្រជាធបតីឈោះជើងនៅតាមវត្តតំបន់មួយមួយឯងហើយអាចជុនក្បាលក្របត្រឡោកនេះវាចោតវាចោតលឺយើងលុកប្រសងអ្នកប្រជាធបតី អព្ភុនបុត្រមន្តិញថាថាប្រ Ã ងមកប umbai សកុមខ្មែរមកប umbai ពតខ្មែរវានិយាយតាំងលងីលងើអញ្ចឹងអឺបងសរុនថាច់នឹងអរគុណបងសុខស代បាទវានិយាយតាំងលងីលងើវានិយាយតាំងអត់ដឹងអានឹងខ្យល់អីទៅអានឹងហាយបាទខ្ញុំដាក់ឈ្មោះថាអាចារ្យទូរយុសនឹងវាទូរយុសមែនវាអត់ដឹងល្អដឹងអាក្រក់ឯងវាទៅគ្រប់ត ्रोल អាចារ្យអាក្រក់វាថាល្អហើយវា

អ្នកខ្ញុំមានប្រតិកម្មតើប៉ុណ្្នឹងហ៎បងប្អូនយើងនោមគ្នាការពារអ្នកប្រជាធិបតេយ្យបងប្អូនអ្នកដែលឆ្លឡាញ់ប្រជាធិបតេយ្យយើងរួបរមគ្នាការពារប្រជាធិបតេយ្យយើងបងប្អូនកុំអោយពួកអាចុនទូរយោអននឹងវាជ្រៀតចោលបាទកុំអោយវាលុកដៃមកជ្រៀតចោលដែលលុកលុយໄວប្រហាយើងទាំងអស់ខ្ញុំទៅដើរមកខ្ញុំមើលចំលុកដៃហើយខ្ញុំតាំងខ្លួនថាខ្ញុំអ្នកគ្រប់គ្រងប្រជាធិបតេយ្យឯងខ្ញុំឃើញនៅវាទៅឆ្កိတ်បាទវាទៅឆ្កိတ်វាធន់ទ្រននឹងអាមុននេះអុកលុកវាឆើនពេក អាក្លាមមិនខ្ជិលអីវាចូលមកគ្រប់ត្រូលលុកអុកលុកគេដែរវាវាមកជួយជេរតាំងខួរក្បាលវាវាមិនដែរគិតថាវាវាដឹងរឿងហេតផលអីវាដឹងមូលហេតុអីខ្ញុំមិននឹងលោកដៃខ្មុននឹងចេញមកការពៀននាមមួយខ្ញុំត្រូវដឹងមូលហេតុច្បាស់លាស់តើអ្នកណាខុសអ្នកណាត្រូវសិនបើខ្ញុំសម្រាយចិត្តខ្ញុំមកប្រតិកម្មអញ្ចឹងបងប្អូនអានឹងអានឹងអ្វីដែលខ្ញុំមើលឃើញសបថ្ងៃហ្នឹងតែប៉ុណ្្នឹងបាទ និងអាចដូចចន្ទ្រាបើពួកវាជាវាសង់អពពួកវាណាស់អាណិតលោក .com តស៊ូតាំងពីស្រុកខ្មែរត្រូវងែបងចន្ទ្រាខ្ញុំខ្ញុំក៏យល់ចឹងដែរកាលពិតប្រដ័យជិគុនបួនបន្តិចនឹងប្រងជាខ្ញុំធ្លាប់លឺពីប្រវត្តិគាត់ដែរកាលនៅស្រុកខ្មែរគាត់ជាបណ្ដាញប្រសង់អេករីចឹងដោយថាគាត់ប្រងជាស្ថានភាពបាទជាស្ថានភាព vndai vsaong aigrieth doisa mien ka putosaray pasatakech chmuoy hun sain khlang peik ning vi rueang panhha chom kroy ning keu rueang chmuoy ning lok uh bonnet kaem lay da totuol anichakam ning keu panhha bon sop lok kaeng lay panhha loy kak os tanang hai da da puu aturuyos ni vi chom pram chot chee leang vi tam pamat tam meuy ngi wai panha បងប៉ុនបន្តិចលហូតមកអាមេរិកឯងត្រូវពួកអានេះវាយប្រហារទៀតអញ្ចឹងមកថាយើងជាអ្នកពជាតតាយយើងមិនគូរនឹងស្ងៀមទៀតនឹងគូរតបតល់កុំឲ្យពួកអានឹងខ្លាំងពេកបាទវាខ្លាំងវាជ្រុលពេកវាជ្រុលហួសហើយពេកគេគេបកកើតវត្តគេជួបចុំគ្នាគេប្រមូលផ្តុំក្រុមហ៊ុនដើម្បីធ្វើប៉ុនតើទៅក្បាលលើពួកវាហើយមកចោតគេតារឿងអីនយោបាយនយោបាយខ្មោចស្អីគឺខនការជួបចុំគ្នាដើម្បីប្រកោះយមល់ពីបញ្ហាប្រទេសជាតិទេ arrangement ជារឿងនយោបាយទេបាទខ្ញុំចង់ផ្ដំនៅពួកអឺពួកល្ងើហ្នឹងឲ្យឲ្យគិតគូសសារជាថ្មីឡើងវិញមុននឹងបញ្ចេញមតិមកមកប៉ះពាល់ដល់គេបាទអញ្ចឹងមិនថាជំរំវត្តភ្នំសរៃទេមកបងប្អូនយើងជាអ្នកពជាធិបតីវត្តទាំងអស់នៅក្នុងស្ថានរដ្ឋអាមេរិកនេះភាគច្រើនគឺពួកអឺ កណៈបព្វប្រជាជនវាគ្រប់គ្រងសង7មករាមកគ្រប់គ្រងໄວ8ពួកយើងអស់ហើយយើងមកចុះចោះហើយចំពោះពួកយើងអ្នកប្រជាធិបតាយវាបងប្អូនយើងចង់ប្រាប់ជិះទោះបីយើងដឹងថាវត្តនឹងពួក7មករាពួកសង7មករាហើយប៉ុន្តែព្រោះតែយើងគោរពនៅសាសនារបស់យើងយើងគោរពអ្នកក្រងស្បងបាទយើងមិនមិនឆ្លើយដោយអាក្បាលគ្របប្រឡងនេះវាយើងមើងនិយាយពួកសងទេបាទវាសតតែគេយល់ស្បងលឿងមកដាក់ មកគ្របលើអឺអនុសពបែបយ៉ាងបងបងហ្នឹងហ្នឹងជាជាវាវាហុះហិតមិនដែរគឺយើងមិនអាចយើងមិនអាចទទួលនៅបាននេះបាទយើងត្រូវតវ៉ាត្រូវតប្រឆាំងបាទបើបងកុំគ្រឿណូអឺជន់ណាប្រមាទព្រះសង្ឃជន់នោះមិនអាចធ្វើបොនមិនអាចធ្វើបොនបានបොនទូសាសនាណាក៏ដោយបើត្រឹមត្រឹមចំពោះយើងអ្នកឥឡូវខ្ញុំចង់ប្រាប់បងបង ngei រងមតិតបងបុលខ្មែរយើងភាគច្រើនគឺគឺគឺចាប់ដើមគឺរះផ្លេចកំណើតរះផ្លេចកំណើតមែនទេអ្នកខ្លះខ្ញុំមិននិយាយខ្មែរទូទៅបងបុលខ្ញុំនិយាយអ្នកខ្លះមើលចំនួនដែលដែលមកដល់សាធារណរដ្ឋនេះយើងចាប់ដើមផ្លាស់បដូរសាសនាអ្នកខ្លះទៅកាន់គ្រីស្ទអ្នកខ្លះទៅកាន់គ្រីស្ទៀនអ្នកខ្លះទៅកាន់ជេហូវាអីអស់ហ្នឹងចាប់ដើមមកមើងងាយប្រមាទដល់ វប្បធរដល់សាសនាខ្មែរយើងតាំងពីដូនតាមកយើងក៏យើងយើងក៏ព្រិចថាសាសនាណាក៏ដោយក៏ដឹកនាំឲ្យមនុស្សល្អដែរប៉ុន្តែយើងយើងជួលសាសនាណាក៏គឺគ្មានណាហាមឃាត់ទេជាសិទ្ធិសេរីភាពរហូតណែនឲ្យចង់បដោះសាសនា ប៉ុន្តែបើយើងកាន់សាសនាមួយហើយយើងមិនប្រមាថកាន់សាសនាសាសនាមួយយើងមិនខុសពីជនទូរយុធទេបងប្អូនហើយជាពិសេសច្បាប់សហរដ្ឋអាមេរិកនេះទៀតគេអត់មានប្រកាន់ពូជសាសន៍អត់មានប្រកាន់សាសនាណែនណាចង់ចូលសាសនាណាក៏បានសាសនាណាក៏បានដែរនឹងស្រេចទៅលើការសម្រេចចិត្តរបស់នរឯងគេមានតាមខតទេដូចខ្ញុំខ្ញុំនៅប្រកាន់សាសនាពុទ្ធដូនតាខ្ញុំសន្តានវត្តខ្ញុំចង់ដូរតាទៅបိတ်ខ្ញុំខ្ញុំក៏ធ្លាប់បានរៀនសូត្រពីសាសនាគ្រឹះអឺ Jehova ព្រះយេស៊ូវឯងចេះអស់បែបហ្នឹងខ្ញុំថាល្អក៏វាល្អហើយប៉ុន្តែខ្ញុំបញ្ញារបស់បងចោលហើយក៏ខ្ញុំមិនទៅមើងនិយាយសាសនារបស់គេផ្សេងណាព្រោះការជំនឿទៅរូបសាសនារបស់គេជារឿងបញ្ហារបស់គេរឿងរៀងរៀងខ្លួនទៅគេកើតនៅក្នុងតំបន់ហ្នឹងគេកើតមកគេធំឡើងគេគេគោរពជឿសាសនាហ្នឹងដោយយើងកើតនៅក្នុងប្រទេសកម្ពុជាយើងយើងធំឡើងក្តីមកយើងមានសាសនាប្រពៃណីយើងគោរពលើសាសនាប្រពៃណីតាមដូនតាម្ដាយយើងចឹង ទៅបីយើងមកដូរចឹងណាក៏ដោយយើងដូរទៅកាន់សាសនាអីក៏ដោយក៏យើងមិនដែលប្រមាថនូវសាសនាដើមកំណើតដូនតាម៉ែឪយើងយើងកើតចេញពីនឹងមកដែរបានដែរដូចមានអាចមទឫសមួយយ៉ាងទៀតខ្លះចឹងគេចាប់ដើមលើជេឌីលជេឌីលតសាសនាហ្នឹងប្រមាថមើងគេហត់ពួកអັນហ្នឹងគេជាពួកបំបាយសាសនាជាពួកអាចកែបំរើពួក ជូនបដិការនឹងដែលជាសេណារីយ៉ូរបស់វាពួកវាបញ្ជូនមកឲ្យអញ្ចឹងដើម្បីឲ្យមកវាយបំពេចយើងកោលដៅទីតាំងចរុំចុងក្រោយរបស់យើងអ្នកប្រជាធិបតីនឹងព្រោះហេតុអីបងប្អូនព្រោះចិត្តបោះឆ្នោតឯងដល់ពេលระดับបោះឆ្នោតហ្នឹងពួកវាចាប់បានធ្វើប្រតិបត្តិការអញ្ចឹងពីព្រោះវាដឹងថាបពាជាធិបតីមិនថាសង្គ្រោះជាតិមិនថាភ្លើងទានទេគឺមានការគ្រប់គ្រងពីបងប្អូនខ្មែរនៅបរទេស ហើយនិយាយទៅសាច់ថាបដិតិគុណបុព្វលន់តេញនឹងដែលប្រឡងបង្កើតវត្តភ្នំសរៃហ្នឹងមកគឺយាគេហៅថាគឺជាបេសមួយដ៏ធំបេសមួយដ៏ធំដើម្បីទ្រូទ្រង់ពួកដាច់កាហ្នឹងហើយពួកនេះជាយុទ្ធការរបស់វាវាដើម្បីមកវាយជេពខូចឈ្មោះរបស់បដិតិគុណហ្នឹងដើម្បីឲ្យអឺប្រជាជនចំណោះជើងវនដែលគោរពស្រឡាញ់វាអឺសាសនាហ្នឹងដើម្បីឲ្យឈប់គាំទ្រដល់ពេល ជាជើងឈប់គមត្រវត្តមិនដួលបងបងអឺប័យគុនមុនមិនទិញក៏ក៏មិនដួលវត្តមិនដួលហើយដើម្បីវត្តដួលទៅគឺអត់មានឋានិកាដើម្បីចូលទៅត្រង់អឺគណៈបពាជិយតបតៃស្រុកខ្មែរដេមឡហើយវាវាចំណេញតាមស្រង់នេះហើយជាជាមជ្ឈបាយរបស់ពួករបស់ពួកជនបដិការហ្នឹងបងបងនេះជាសេណារីយ៉ូរបស់ពឿហ្នឹងបាទហ្នឹងហើយខ្ញុំខ្ញុំមានតែប៉ុណ្្នឹងទេបងបងខ្ញុំប្រតិកម្មតែប៉ុណ្្នឹងសិនអឺ ឬចាំមើមានបន្តទៀតបើអាចមានធៀបពីពី3ទៀតបើចេញមកនៅតែល្ងីល្ងើមិននឹងខ្យល់ទេទៀតបាទហ្នឹងឯងខ្ញុំមានតែប៉ុណ្្នឹងបាទ